You're listening to Radio Free Asia. The following program is in Khmer. Nǐ jī kāng bì tì bù bù qiú a zì sè réi. Nǐ jī kāng bì tì bù zài rú bā bù qiú a zì sè réi jiē piā sā khmāi. Bù qiú a zì sè réi sōng sā kùm lù ngān niāng tiāng ó pì ruat tiān nǐ Washington nèi sā ruat Amérik. បាទពីរដ្ឋធានី Washington ខ្ញុំបាទជាចំណានសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអេស៊ីសរ៉ៃទាំងអស់ជាទីមេត្រី យើងខ្ញុំសូមជូនការផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទពីកើតខែមករាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2565 ដែលត្រូវនៅថ្ងៃទី 6 ខែធ្នូ គ្រិស្តសករាជ 2021 បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ អ្នកវិភាគប្រមានថាលោកហ៊ុនសែនអាចបាត់បង់អំណាចមិនអាចផ្ទេរឲ្យកូនបានប្រសិនបើវៀតណាមងាកទៅគ្រប់គ្រងលោកសខេងដោយសារតែស្និទ្ធនឹងចិនខ្លាំងពេកលោកសំរងស៊ីថាសត្រូវពិតរបស់អ្នកវិជាធិបតីខ្មែរគឺលោកហ៊ុនសែនប្រមុខការទូតកម្ពុជានិងចិនពិភាក្សាពីបញ្ហាមីយ៉ាន់ម៉ាស្របពេលដែលចិនចង់ឲ្យមេដឹកនាំរដ្ឋបហាចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានឡើងវិញ មន្ត្រីសហជីពខកចិត្តដែលបញ្ហាកម្មករនយោបាយចិត្តជាច្រើននៅតែគ្មានដំណោះស្រាយរួមនឹងព័ត៌មានសំខាន់មួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជាចំណានសូមជូនព័ត៌មានទាំងនេះពឺស្ដារដ្ឋមន្ត្រីការបរទេសកម្ពុជានិងចិនបានពិភាក្សាគ្នាពីបញ្ហានានាក្នុងពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ានក្នុងនោះក៏មានបញ្ហានយោបាយនៅក្នុងប្រទេសមីយ៉ាន់ម៉ាឬភូមាក្រសួងការបរទេសកម្ពុជា ឲ្យដឹងពីលទ្ធផលនៃដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសថាលោកប្រាក់សុខុនបានអះអាងចំពោះមុខរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីថាកម្ពុជាក្នុងដំណែងជាប្រធានអាស៊ាននៅឆ្នាំ2027ខាងមុខនឹងផ្ដោតទៅលើមូលបត្រអាស៊ានរួមគ្នាធ្វើដើម្បីដោះស្រាយបញ្ហាទាំងអស់គ្នាក្នុងនោះរួមមានការពង្រឹងឯកភាពរក្សាសន្តិភាពស្ថិរភាពនិងវិបុលភាពតំបន់និងពិភពលោកភាគីទាំងពីរក៏បានពិភាក្សាអំពីការវិវត្តសភាពការថ្មីៗន
ានឡើងស្របពេលដែលចិនកំពុងព្យាយាមបញ្ចុះបញ្ចូលឲ្យសមាជិកអាស៊ានអនុញ្ញាតឲ្យមេដឹកនាំរដ្ឋបហាយោធាភូមាលោកមីនអងឡាំងដែលក្រុមប្រទេសលោកសេរីមិនទទួលស្គាល់ឲ្យអាចចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានតំណាងឲ្យប្រទេសភូមាឡើងវិញបានសមាគមអាស៊ានបានសម្រេចមិនអនុញ្ញាតឲ្យមេដឹកនាំរដ្ឋបហារូបនេះចូលរួមកិច្ចប្រជុំកម្ពុជារបស់ខ្លួនជាបន្តបន្ទាប់ក្រោយពេលមេដឹកនាំរដ្ឋបហាយោធារូបនេះនៅតែមិនព្រមបញ្ឈប់អំពើហិង្សាបន្ទាប់ពីបានដឹកនាំធ្វើរដ្ឋប្រហារទម្លាក់អ្នកស្រីអងសាំងស៊ូជីចេញពីតំណែងកាលពីខែកុម្ភៈឆ្នាំ2021នេះយ៉ាងណាលោកហ៊ុនសែនទំនងជាកំពុងពន់ពងបំពេញបំណងតាមប្រទេសចិនក្នុងការគាំទ្រមេដឹកនាំភូមាក្នុងនាមជានាយករដ្ឋមន្ត្រីកម្ពុជាដោយមិនដាក់លក្ខខណ្ឌទុកជាមុនដែលមានន័យថាកម្ពុជាអាចទទួលស្គាល់របបសឹកយោធានិងមិនខ្វល់ពីការធ្វើរដ្ឋប្រហារបង្ហូរឈាមប្រព្រឹត្តដោយរបបនេះឡើយចាប់តាំងពីខែកុម្ភៈមកយ៉ាងហោចណាស់មានពលរដ្ឋស៊ីវិលភូមាជាង 1,300 នាក់ត្រូវបានសម្លាប់និងមនុស្ស 7,800 នាក់ផ្សេងទៀតត្រូវបានចាប់ខ្លួនដោយរបបសឹកយោធាក្រោយអំពើរដ្ឋប្រហារយោធានៅប្រទេសភូមានេះលោកហ៊ុនសែនចោទសួរថាតើអាស៊ានសុខចិត្តបំផ្លាញផ្ទះខ្លួនឯងដើម្បីតម្រូវចិត្តដៃគូដទៃឬយ៉ាងណាក្រៅពីពិភាក្សាពីបញ្ហារបស់ប្រទេសភូមានេះរដ្ឋមន្ត្រីការបរទេសកម្ពុជានិងចិនបានពិភាក្សាពីការបង្កើនទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរឲ្យបាន 1,000 លានដុល្លារក្នុងឆ្នាំ2023និងបង្កើនការនាំចូលកសិផលពីកម្ពុជាបន្ទាប់ពីមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាបានចូលជាធរមានបានលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរង្ស៊ីអំពាវនាវដល់ក្រុមអ្នកគាំទ្រលោកថាកុំឲ្យចាញ់បោកល្បិចកលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយមកឆ្លោះគ្នាឯងលោកបញ្ជាក់ថាសត្រូវរបស់អ្នកប្រជាធិបតេយ្យខ្មែរគឺលោកហ៊ុនសែនមិនមែនលោកនិងលោកកឹមសុខានោះទេអ្នកវិភាគនយោបាយនៅតែយល់ថាលោកសំរង្ស៊ីនិងលោកកឹមសុខាជាឆ្អឹងតឹងកដល់ការគ្រប់គ្រងអំណាចរបស់លោកហ៊ុនសែនបាទលោកមូណារ៉េតរាយការណ៍ព័ត៌មាននេះលោកសំរងស៊ីបង្ហោះសារនៅលើ Facebook របស់លោកនៅថ្ងៃទី4ខែធ្នូថាគូបដិបករបស់អ្នកប្រជាធិបតេយ្យខ្មែរគឺលោកហ៊ុនសែនមិនមែនមេដឹកនាំគណបកប្រឆាំងនោះទេលោកថាយុទ្ធសាស្ត្រដែលអាចយកឈ្នះលោកហ៊ុនសែនបានមានតែការបង្រួបបង្រួមកម្លាំងប្រជាធិបតេយ្យទាំងអស់និងជំរុញឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ពិតប្រាកដទេលោកជឿថាលោកកឹមសុខាក៏នៅតែមានគំនិតចង់បង្រួបបង្រួមកម្លាំងប្រជាធិបតេយ្យដោយលោកដែរល
ោកបញ្ជាក់ទៀតថាកន្លងមកលោកនិងលោកកំសុខាបានជជែកគ្នាពីយុទ្ធសាស្ត្រសំខាន់ៗដើម្បីធ្វើការរួបរวมគ្នាយកឈ្នះមេដឹកនាំរដ្ឋាភិបាលក្រុងភ្នំពេញរួចមកហើយចំពោះការបង្កើតគណៈបកតូចៗដែលកំពុងតែបើកដំណើរការប្រុងប្រៀតនៅពេលថ្មីៗនេះវិញលោកថាពួកលោកមិនទាន់បានពិភាក្សាគ្នានៅឡើយទេចាប់តាំងតែពីតុលាការកំពូលនៃរដ្ឋាភិបាលលោកហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិកាលពីចុងឆ្នាំ2017មកដោយសារតែលោកហ៊ុនសែនបានហាមឃាត់លោកកំសុខាមិនឲ្យចេញក្រៅប្រទេសនិងរារាំងលោកមិនឲ្យចូលប្រទេសក្នុងន័យនេះលោកសំរៀងស៊ីមើលឃើញថាលោកហ៊ុនសែនចង់បំបែកបំបាក់លោកនិងលោកកំសុខាឲ្យបែកបាក់គ្នាដើម្បីបានក្តោបក្តាប់អំណាចបន្តទៅទៀតលោកសំរៀងស៊ីអំពាវនាវដល់ក្រុមអ្នកគាំទ្រគណបកប្រឆាំងទាំងអស់កុំចាញ់បោកល្បិចកលរបស់លោកហ៊ុនសែនដោយញាក់មកឈ្លោះគ្នាឯងបែបនេះហើយនាំគ្នាដើរចូលក្នុងអន្ទាក់របស់លោកហ៊ុនសែននោះការលើកឡើងរបស់លោកសំរៀងស៊ីនេះកើតមានឡើងដោយសារតែមួយរយៈនេះសកម្មជនគណបកប្រឆាំងបានបង្ហាញសារនៅក្នុងបណ្ដាញសង្គម Facebook ខកចិត្តចំពោះការប្រឈមនឹងការបែកបាក់គ្នារវាងលោកកឹមសុខានិងលោកសំរងស៊ីប្រងព្រឹត្តព្រមពេលដែលលោកហ៊ុនសែនបានឆ្លៀតឱកាសប្រកាសដាក់កូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីរបស់គណបកកាន់អំណាចនៅពេលខាងមុខតើតោងទៅនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានប្រាប់វិទ្យុអាស៊ីសេរីថាមន្ត្រីគណៈបកប្រជាជនកម្ពុជាមិនមានពាក់ព័ន្ធទៅនឹងចំនួនរបស់ក្រុមគណៈបកប្រឆាំងនោះទេលោកចាត់ទុកការលើកឡើងរបស់លោកសំរងស៊ីនេះថាជាការអស់ផ្លូវដើរនិងជាការបោកប្រាស់អ្នកគ្រប់គ្រងដើម្បីកេងចំណេញនយោបាយតែប៉ុណ្ណោះវាជាការគួរចង់ឲ្យអស់សំណើចណាស់ដែលកម្មសខាគាត់មកជើងហើយកោធៈថែមពីជើងទៀតនៅតែមកបវ៉ាអោបជើងកម្មសខាទៀតអានេះហើយគឺឆ្លោះបញ្ចាំងថាអត់ផ្លូវហើយក៏ប៉ុន្តែគាត់នឹងស្រែកទៅសំណាក់កាលចុងក្រោយគឺថាភ្លើងទៀនរៀបនឹងអាលត់ហើយនឹងវាឆេះមកភឹបទៅប៉ុណ្្នឹងឯងថ្មីៗនេះលោកហ៊ុនសែនបញ្ចេញប្រតិកម្មខ្លាំងៗថាសញ្ញានៃការបែកបាក់រវាងមេដឹកនាំគណៈបកសង្គ្រោះជាតិលោកសំរងស៊ីនិងលោកកម្មសខានោះគឺមិនមែនលោកជាអ្នកបំបែកនោះទេលោកអះអាងថាករណីលោកកឹមសុខាជាប់ក្តីក្តាំនៅក្នុងតុលាការគឺជាការអនុវត្តច្បាប់ពោលគឺមិនមែនជាការដាក់សម្ពាធឬគំនាបពីលោកនោះទេអីក៏ហ៊ុនសែនស្អីក៏ហ៊ុនសែនអញ្ចឹងហ៊ុនសែនទៅជាមនុស្សដែលខ្លាំងមហាអស្ចារ្យដែលបំបែកពួកឯងបាននោះពួកឯងតោះគ្នាឯងទៅរឿងអីមកតាក់តងជាមួយអញទេហើយរួមក៏រួមទៅហើយបៃក៏បៃទៅម៉ែអញបើទោះបីជាយ៉ាងនេះក្តីអ្នកវិភាគនយោបាយដែលកំពុងតែភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខមានប្រសាសន៍ថាការលើកឡើងរបស់លោកសំរៀងស៊ីគឺជារឿងត្រឹមត្រូវដើម្បីធ្វើដំណើរឆ្ពោះទៅមុខតតាំងជាមួយនឹងគណៈបកកណ្ដាលអំណាចលោកបន្តទៀតថាដើម្បីយកឈ្នះគណៈបកកណ្ដាលអំណាចបានមានតែកម្លាំងសាមគ្គីរបស់ក្រុមអ្នកប្រជាធិបតេយ្យទេលោកមើលឃើញថាបច្ចុប្បន្នលោកហ៊ុនសែននៅតែបន្តព្យាយាមបំបែកលោកកឹមសុខានិងលោកសំរៀងស៊ីឲ្យបែកបាក់គ្នាដើម្បីងាយស្រួលលោកគ្រប់គ្រងអំណាចបានរលូនទៅមុខទៀតលោកសំរៀងស៊ីគួរធ្វើការងារឲ្យច្រើនជាងនឹងបន្តិចក្នុងការសម្រួលស្មារតីអ្នកគ្រប់គ្រងអបរំអ្នកគ្រប់គ្រងហើយប្រើសារនយោបាយដែលឲ្យតម្លៃគ្នាទៅវិញទៅមកក្នុងកិច្ចសហប្រតិបត្តិការរួមនៃអ្នកប្រជាធិបតេយ្យឬអ្នកដែលមាននិន្នាការចង់បានប្រជាធិបតេយ្យនានាហើយឥទ្ធិពលរបស់គាត់អាចធ្វើបានដោយសក្តានុពលខ្ពស់ហើយបង្កើតនៅក្រឡាធំសម្រាប់អ្នកប្រជាធិបតេយ្យដែលនៅតែមានសង្ឃឹមឈ្នះពួកអ្នកកាន់អំណាចផ្ដាច់ការនៅទីក្រុងភ្នំពេញបើទោះបីជាត្រូវប្រើពេលខ្លះក៏ពិតមែនណាលោកសំរងស៊ីយល់ថាគណៈបកសង្គ្រោះជាតិក៏ជាឧបសគ្គមួយដ៏ធំធេងសម្រាប់គម្រោងផ្ទេរអំណាចពីលោកហ៊ុនសែនទៅកូនរបស់ខ្លួននោះដែរលោកថាលោកហ៊ុនសែនបានរងចាំព័ត៌មានបំផោងដែលថាមានការបែកបាក់គ្នានៅក្នុងជួរគណៈបកប្រឆាំងជាមុនសិនដូចបានលេចព័ត៌មាននៃការបែកបាក់គ្នារបស់មេដឹកនាំគណៈបកប្រឆាំងកាលពីថ្ងៃទី28ខែវិច្ឆិកាកន្លងទៅទើបលោកហ៊ុនសែនហ៊ានប្រកាសបេក្ខភាពនាយករដ្ឋមន្ត្រីរបស់កូនគាត់គឺលោកហ៊ុនម៉ាណែតនោះអ្នកវិភាគនយោបាយយល់ថានៅក្នុងកាលៈទេសៈបែបនេះក្រុមបកប្រឆាំងត្រូវឈប់វាយប្រហារគ្នាដោយងាកមកចាប់ដៃគ្នាជាធ្លុងមួយដើម្បីគោលដៅរួមគឺយកឈ្នះគណៈបកកណ្ដាលអំណាចក្នុងការបោះឆ្នោតនៅឆ្នាំ2022និងឆ្នាំ2023ខាងមុខខ្ញុំបាទមុងណារ៉េតវិទ្យុអេស៊ីសរ៉ៃប្រធានី Washington បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីអ្នកវិភាគនយោបាយប្រមានពីគ្រោះថ្នាក់សម្រាប់មហិច្ឆតាផ្ទៃអំណាចតវងត្រកូលរបស់លោកហ៊ុនសែនតើឲ្យកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតធ្វើជានាយករដ្ឋមន្ត្រីបន្តវេនពីលោកអ្នកវិភាគនយោបាយរូបនោះថា
អំណាចរបស់លោកហ៊ុនសែននិងក្រុមគ្រួសារអាចនឹងត្រូវរង្គោះរង្គើឬបញ្ចប់ប្រសិនបើវៀតណាមដែលធ្លាប់លើកបន្ទប់លោកឲ្យឡើងកាន់អំណាចមិនពេញចិត្តនឹងទង្វើរបស់លោកហ៊ុនសែនដែលស្និទ្ធទៅនឹងប្រទេសចិនកាន់តែខ្លាំងនោះហើយវៀតណាមអាចទៅងាកគាំទ្រលោកសខេងធ្វើជានាយករដ្ឋមន្ត្រីនោះយ៉ាងណាអ្នកវិភាគនយោបាយដដែលថាលោកហ៊ុនសែនអាចនឹងឈានទៅបន្ធូរបន្ថយស្ថានភាពនយោបាយខ្លះដើម្បីធ្វើជាកដូជួយលើកមុខមាត់ឲ្យកូនប្រុសរបស់លោកដើម្បីឲ្យសហគមន៍អន្តរជាតិគាំទ្របេក្ខភាពនាយករដ្ឋមន្ត្រីថ្មីរបស់លោកហ៊ុនម៉ាណែតស្របពេលដែលកម្ពុជាធ្វើជាប្រធានបដូវេនអាស៊ានក្នុងឆ្នាំ2022នេះការលើកឡើងនេះបន្ទាប់ពីមានការប្រកាសគាំទ្របេក្ខភាពលោកហ៊ុនម៉ាណែតដោយប្រងព្រឹត្តក្រោយការប្រកាសគាំទ្រជាសាធារណៈរបស់លោកហ៊ុនសែនតែទោះជាយ៉ាងណាក្នុងនោះមិនទាន់មានការប្រកាសគាំទ្រពីក្រុមលោកសខេងដែលជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅឡើយទេសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងអ្នកស្រីសុជីវីជាមួយនឹងបណ្ឌិតសូណារ៉ូអំពីរឿងនេះដូចតទៅលោកបណ្ឌិតវិញលោកបណ្ឌិតមើលឃើញយ៉ាងម៉េចចាតើនេះមានភាពប្រទាំងប្រទើសគ្នាទេតើអាចថានឹងមានបញ្ហាផលល្អផលអាក្រក់ទៅដល់កម្ពុជាយ៉ាងម៉េចខ្លះចាការគាំទ្រគ្រប់ទឹកទុកដីនេះក៏ជាការបង្ហាញរបស់មន្ត្រីគណៈបកប្រជាជនកម្ពុជាថាគេក៏ចង់បានការផ្លាស់ប្ដូរដែរនិយាយអត់ទៅតែតំណែងរឿងផ្លាស់ប្ដូរទៅហ៊ុនម៉ាណែតឬក៏ផ្លាស់ប្ដូរទៅសោកខេងតាមពិតតាមនីតិវិធីក៏ដូចជាតាមលំដាប់លំដោយនៃឋានានុក្រមគឺត្រូវតែលោកសោកខេងមិនមែនជាលោកហ៊ុនម៉ាណែតទេលោកហ៊ុនម៉ាណែតតាមឋានានុក្រមនៅឆ្ងាយពីនឹងឆ្ងាយណាតែបន្តែខ្ញុំតាមដានឃើញថាភិក្ខីគ្រប់ភិក្ខីទាំងអស់នៅក្នុងគណៈបព្វជិជនមានការអំណរសាទរខ្លាំងក៏ប៉ុន្តែនៅពីទីលោកសខេងដូចជានៅស្ថាបៀមអញ្ចឹងហើយយើងឃើញថាវាអាចចង់ចង់ឋានានុក្រមនៃការផ្ទេរអំណាចគឺលោកសខេងបើសិនជាហ៊ុនសែនមិននៅគឺគាត់ជានាយករដ្ឋមន្ត្រីស្ដីទីហើយបើសិនជាលោកហ៊ុនសែនដាក់តំណែងចង់ចង់វាត្រូវដល់វេនរបស់លោកសខេងបាទអញ្ចឹងបាទយើងថាវាមានចំណុចវិជ្ជមាននៅត្រង់ថាវាអាចមានឱកាសឲ្យកម្ពុជាដូរនាយករដ្ឋមន្ត្រីទទួលថ្នាក់ដឹកនាំតែវាចំណុចអវិជ្ជមានហ្នឹងវានៅត្រង់ថាគឺមិនមែនជាការផ្ទេរដោយឋានានុក្រមត្រឹមត្រូវបែរជាមានការរំលងហើយរំលងនេះមិនធម្មតាទៀតគឺរំលងដោយពីតតំណែងពីឪពុកទៅកូនតែម្ដងអញ្ចឹងកម្ពុជាអាចខ្លាយទៅជាប្រទេសដែលតសន្តតិវង្សនៃការផ្ទេរអំណាចដូចប្រទេសមួយចំនួនដែលមានគេឈ្មោះមិនល្អឯងដូចជាកូរ៉េខាងជើងឯងជាដើមអញ្ចឹងចឹងហើយវាជាចំណុចមួយដែលយើងគួរចាប់អារម្មណ៍ក៏ប៉ុន្តែសួរថាតើកម្ពុជាមានទស្សនវិស័យទៅមុខយ៉ាងណាខ្ញុំថាបើទោះជាយ៉ាងណាកូនហ៊ុនសែនក៏មិនដូចហ៊ុនសែនដែរបាទហ៊ុនសែនគាត់ចេញមកពីមជ្ឈដ្ឋាននៃការតស៊ូនៅក្នុងព្រៃចេញមកពីមជ្ឈដ្ឋានក្រមបាញ់បោះក្រមកាប់ចាក់ក្រមអីចឹងចង់ឆ្លងដែរដូច្នេះលោកបណ្ឌិតលើកឡើងចំណុចចុងក្រោយនេះមានសុទ្ធតិនិយមចាំមានចំណុចវិជ្ជមានពីការដែលផ្ទេរអំណាចទៅឲ្យកូនប្រុសដែរក្រែងលូស្លឹកឈើអាចជ្រុះឆ្ងាយពីគោលអីចឹងទៅប៉ុន្តែលោកបណ្ឌិតមានរឿងមួយទៀតនោះគឺតកតងទៅនឹងការឡើងកាន់អំណាចណាមួយនៅកម្ពុជាយើងឃើញថាតែងតែជាប់ពាក់ព័ន្ធជានិច្ចទៅនឹងប្រទេសក្បែរខាងយើងចាប់មកមិនប្រទេសថៃទេគឺប្រទេសវៀតណាមហើយក្នុងរយៈពេលចុងក្រោយនេះគឺប្រទេសវៀតណាមនោះមានឥទ្ធិពលណាស់មកលើកម្ពុជាហើយនៅពេលបច្ចុប្បន្ននេះកម្ពុជាបើអត់ដូចជាងាកទៅប្រទេសចិនអីចឹងទៅតើចំពោះការលើកតែងតាំងលោកហ៊ុនម៉ាណែតមកជាបេក្ខជនសម្រាប់ការបោះឆ្នោតធ្វើជានាយករដ្ឋមន្ត្រីនឹងអាចមានភាពប្រទាំងប្រទើសគ្នាយ៉ាងម៉េចអាចថាវៀតណាមមិនគ្រប់គ្រងទេហើយអាចធ្វើឲ្យកម្ពុជានឹងមានទំនាស់អីចុះឡើងអីនៅក្នុងឆាកអន្តរជាតិអីដែរទេចា៎បាទខ្ញុំមិនមានសុទ្ធតិនិយមទេគ្រាន់តែខ្ញុំឃើញថាមានចំណុចវិជ្ជមាននៅត្រង់ថាមានការយ៉ាងហោចណាស់ក្រោយពី40ឆ្នាំមានមនុស្សថ្មីបាទឬថ្មីបាទឬសុទ្ធតិនិយមខ្ញុំអត់មានសុទ្ធតិនិយមអីទេបាទថាចំណាយការរឿងបញ្ហាដែលពាក់ព័ន្ធគឺប្រទេសកម្ពុជាយើងជានិច្ចកាលគឺថាដាក់ខ្លួនឲ្យទៅជាប្រទេសដែលរណបនៃប្រទេសជិតខាងឬក៏ប្រទេសចិនឬក៏ប្រទេសវៀតណាមឬក៏អាយជាប្រវត្តិមិនមែនទឹកឆ្នាំទេ300ឆ្នាំមកហើយអញ្ចឹងហើយការផ្ទេរអំណាចនេះចង់មិនចង់ក៏វាមានពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងនៃមហាអំណាចក៏ដូចជាប្រទេសជិតខាងនេះដែរអញ្ចឹងហើយខ្ញុំឃើញទោះបីជាបច្ចុប្បន្ននេះលោកហ៊ុនសែនគាត់មានការបတ်នយោបាយទៅរកចិនយ៉ាងកំហុកយ៉ាងណាក៏ដោយក៏ប៉ុន្តែខ្ញុំនៅតែឃើញគាត់មានហៅថារក្សា
តុល្យភាពខ្លះដើម្បីកុំឲ្យបាក់ជីជីងពីព្រោះថាបាក់ជីជីងគឺអំណាចគាត់ក៏កលាប់ចាក់ដែរអំណាចគាត់នឹងរលំរលាយដោយសារបាក់ជីជីងដែរយើងឃើញសម័យពលពតដឹងហើយគឺពលពតងាកចេញពីយួនទៅចិនយ៉ាងកំហុកហើយរួចហើយងាកមកបង្ក្រាបក្រុមដែលគ្រប់គ្រងយួនហ្នឹងចុងក្រោយបានត្រឹមតែរលាយខ្លួនឯងនឹងឯងអញ្ចឹងហើយនយោបាយដែលមានតុល្យភាពនៅកម្ពុជាគួរតែជានយោបាយអព្យាក្រឹតចាយើងដឹងហើយថាលោកយមត្រៃហ៊ុនសែននេះគឺផ្អៀងទៅចិនកាប់មុខហើយហើយតើអាចវៀតណាមយកឱកាសនឹងមិនគ្រប់គ្រងបេក្ខភាពរបស់លោកហ៊ុនម៉ាណែតហើយដើម្បីសងសឹកលោកហ៊ុនសែនអីដែរទេចាបាទតាមខ្ញុំគិតជាមិនមានទេពីព្រោះតាមដែលខ្ញុំមើលឃើញលោកហ៊ុនសែនធ្លាប់នាំទាំងហ៊ុនម៉ាណែតហ៊ុនម៉ាណីទៅដល់ក្រុងហាណូយម្ដងទៅដើម្បី introduce ដើម្បីណែនាំកូនរបស់គាត់ជាមួយនឹងថ្នាក់ដឹកនាំប្រទេសវៀតណាមដូចជាលោកអតីតប្រមេតបលោកលេដឹកអញដែលជាប្រធានាធិបតីវៀតណាមអញ្ចឹងហើយគាត់ក៏ធ្លាប់នាំកូនគាត់លោកហ៊ុនម៉ាណែតនឹងទៅណែនាំជាមួយនឹងប្រធានាធិបតីស៊ីជីងពីងដែរអញ្ចឹងអាចសង្ឃឹមថាថ្ងៃណាមួយក៏មានឱកាសណែនាំលោកហ៊ុនម៉ាណែតទៅប្រធានាធិបតីโจ Biden ទៀតហត់តែល្អដើម្បីឲ្យកម្ពុជាទៅជាប្រទេសទីមិត្តគ្រប់ប្រទេសទាំងអស់សំខាន់ណាស់រឿងហ្នឹងចាចំពោះតំណាក់តំណងនេះនៅក្នុងពេលនេះកម្ពុជាជាប្រធានអាស៊ានហ្នឹងតើអាចនឹងមានរបបនយោបាយផ្សេងទៀតដូចជាបន្ធូរបន្ថយស្ថានភាពនយោបាយអីដើម្បីធ្វើយ៉ាងម៉េចឲ្យមានឱកាសហ្នឹងណែនាំបេក្ខភាពរបស់លោកហ៊ុនម៉ាណែតហ្នឹងទៅកាន់បណ្ដាមេដឹកនាំពិភពលោកអីផ្សេងទៀតឲ្យគេទទួលស្គាល់ហ្នឹងចាបាទច្បាស់ជាមានការបន្ធូរបន្ថយបញ្ខំនេះជាពិសេសគឺឱកាសនៃការដោះលែងមេដឹកនាំដែលលោកកឹមសុខាចេញពីគុកនឹងគឺខ្លាំងក្លាណាស់ដោយសារតែកម្ពុជាធ្វើជាប្រធានអាស៊ានផងជាប្រធានសម្របសម្រួលកិច្ចការមីភូមាឬក៏មីយ៉ាន់ម៉ានឹងផងហើយនៅមីយ៉ាន់ម៉ាលោកហ៊ុនសែនមានគម្រោងទៅនៅខែមករាខាងមុខនេះដើម្បីទៅទស្សនកិច្ចអញ្ចឹងគាត់ចង់ទៅបណ្ដៅគាត់ចង់បង្រៀនពួកមេដឹកនាំអង្គមេងលៀងនឹងឲ្យចេះរបៀបគ្រប់គ្រងរស្ដារប្រជាធិបតេយ្យអីរបៀបប្រជាធិបតេយ្យរបៀបហ៊ុនសែននឹងឯងចេះចង់មិនចង់គាត់ត្រូវតែដោះលែងលោកកឹមសុខាដើម្បីគាត់យកបន្ទុកថាគាត់អាចមានលទ្ធភាពមានវិធីសាស្ត្រក្នុងការដោះស្រាយរបៀបរបស់គាត់អានឹងចំណុចទី1ចំណុចទី2ខ្ញុំចង់ជម្រាបថារឿងដែលផ្ទេអំណាចទៅឲ្យបេក្ខជននាយករដ្ឋមន្ត្រីដែលហ៊ុនម៉ាណែតនេះក៏មិនមែនក្នុងរយៈពេលខ្លីទេតាមខ្ញុំមើលប្រហែលជាយ៉ាងយូរក៏មានរាប់ឆ្នាំទៅមុខដែរដើម្បីលោកហ៊ុនសែនប្រកាសនេះគាត់នៅជាក្រៅផ្លូវសម្រាប់ត្រៀមខៅស្មារតីឲ្យហ៊ុនម៉ាណែតនិងសាធារណជនទទួលយកកូនគាត់តែគាត់នៅត្រូវការបង្ហាត់បង្រៀនកូនគាត់ច្រើនណាស់មុនគេបង្អស់គឺនាយករដ្ឋមន្ត្រីគឺជាប្រធានអាស៊ានអញ្ចឹងអាចថ្ងៃក្រោយបើហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីចង់ចង់ត្រូវធ្វើប្រធានអាស៊ានអញ្ចឹងគាត់ហាត់ការឲ្យកូនគាត់តាំងពីក្នុងអាណត្តិនេះហើយថាកូនគាត់ត្រូវតែមកប្រជុំជាមួយគាត់អញ្ចឹងទៅរួចហើយណែនាំជាមួយមេដឹកនាំអាស៊ានឲ្យហ៊ុនម៉ាណែតស្គាល់កិច្ចការអាស៊ានអីហើយបន្តបន្តគាត់នឹងហាត់ជាច្រើនក៏ប៉ុន្តែអ្វីដែលសាធារណជនគេមិនអស់ចិត្តទៅត្រង់ថាលោកហ៊ុនម៉ាណែតមានស្នាដៃតែក្នុងកិច្ចការកងទ័ពនៅឡើយទេអត់ទាន់កាន់តំណែងក្នុងរដ្ឋាភិបាលជារដ្ឋមន្ត្រីឬជាឧបនាយករដ្ឋមន្ត្រីហើយមានហៅថាស្នាដៃល្អល្អខ្លាំងខ្លាំងដោយករណីលោកសំរងស៊ីអង្ការដែលគាត់តម្លើងធ្វើជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុណាគាត់ដោះស្រាយបញ្ហាហិរញ្ញវត្ថុដែលស្រុកខ្មែររកលុយក្នុងឃ្លាំង1ដុល្លារក៏សឹងតែគ្មានណាតែគាត់ប្រោកលុយបានឲ្យឃ្លាំងរដ្ឋរកស៊ីរកប្រាក់ខែឲ្យលំកើប្រាក់ខែបន្តិចអញ្ចឹងលោកហ៊ុនម៉ាណែតត្រូវមុននឹងឡើងយុរ៉ាំតៃទៅទៅបង្ហាញស្នាដៃថាគាត់កាន់កិច្ចការណាមួយហើយគាត់អាចធ្វើកិច្ចការនឹងបានជោគជ័យលោកហ៊ុនម៉ាណែតត្រូវតែដើរតួជាអ្នកបង្រួបបង្រួមជាតិឬក៏អ្នកដែលសន្តិនិកជាមួយនឹងអ្នកយុវជនចំនួនថ្មីយុវជនក៏ហៅថាអ្នកនយោបាយចំនួនថ្មីនេះគុំឲ្យដោយតពុកគាត់គឺកាន់ដំណាច់ដាច់ការមិនមានសន្តិនិកទៅតែចាប់តាក់គុកទៅតែចាប់ធ្វើបាតធ្វើទុកបុកម្នេញទៅតែប្រជាធិបតេយ្យគឺជាការសន្តិនិកបើមិនជាលោកហ៊ុនម៉ាណែតក៏បើកលទ្ធភាពនៃការដោះស្រាយបញ្ហាកម្ពុជាដោះស្រាយដោះលែងគាត់ចេញមុខមកស្នើឲ្យពុកគាត់ដោះលែងអ្នកទស្សនយោបាយទាំងអស់មកការពង្រួបពង្រួមឬក៏ស្អីស្អីឬក៏សន្តិនិកជាមួយនឹងតំណាងយុវជនក្រៅរដ្ឋាភិបាលក្រៅគណៈបកប្រឆាំងនានាគាត់ធ្វើជាគំរូក្នុងកិច្ចការដោះស្រាយប្រជាធិបតេយ្យខ្ញុំជឿថាវាប្រសើរទន្ទឹមនឹងការដូរបុគ្គលនឹងគួរតែមានការដូរសក្ការៈនៃនយោបាយខ្លះនៅស្រុកខ្មែរយើងគឺសក្ការៈនៃក
ការធ្វើប្រជាធិបតេយ្យឲ្យវាត្រឹមត្រូវជាងនឹងបើសិនជាមានការប្រកួតប្រជែងដោយស្មារតីសមរម្យទោះបីជាអ្នកប្រឆាំងចាញ់ហ៊ុនម៉ាណែតក៏គេអស់ចិត្តដែរជំរាបលាលោកមនិតត្រឹមប៉ុណ្ណេះសិនចា៎សូមអរគុណសូមជម្រាបលាបាទបាទលោកអ្នកនាងទៅតបានស្ដាប់បទសម្ភាសន៍រវាងអ្នកស្រីសុជីវីជាមួយនឹងបណ្ឌិតសូណារ៉ូពាក់ព័ន្ធនឹងការពន់ពងបន្តផ្ទៃតំណែងនាយករដ្ឋមន្ត្រីវងត្រកូលពីលោកហ៊ុនសែនទៅឲ្យលោកហ៊ុនម៉ាណែតបាននៅឯភ្នំពេញឯនោះវិញអញ្ញាធោបានអនុញ្ញាតឲ្យក្រុមអង្គការសង្គមស៊ីវិលជាង30ស្ថាប័នប្រពៃទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនៅទីលានប្រជាធិបតេយ្យសម្រាប់ឆ្នាំនេះប៉ុន្តែអញ្ញាធោបានកំណត់ឲ្យមនុស្សចូលរួមត្រឹមតែ200នាក់ប៉ុណ្ណោះក្រុមមន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថាការប្រពៃទិវាសិទ្ធិមនុស្សអន្តរជាតិនេះគឺជាព្រឹត្តិការណ៍សំខាន់បំផុតដើម្បីទាមទារឲ្យរដ្ឋាភិបាលលើកកម្ពស់ការគោរពសិទ្ធិមនុស្សនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញបាទលោកមេរិតរាយការណ៍ព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលឲ្យដឹងថាពួកគាត់សុខចិត្តទទួលយកលក្ខខណ្ឌរបស់អាជ្ញាធរដែលកម្រិតអ្នកចូលរួមប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃទី10ខែធ្នូខាងមុខនេះចំនួន200នាក់ព្រោះមិនចង់មានបញ្ហាវែងឆ្ងាយជាមួយអាជ្ញាធរអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសានករណាឲ្យដឹងថាតំណាងសាលាក្រុងភ្នំពេញបានកោះហៅក្រុមអង្គការសង្គមស៊ីវិលទៅពិភាក្សាគ្នារួចហើយកាលពីថ្ងៃសុក្រចុងសប្តាហ៍លោកថាខាងអង្គការសង្គមស៊ីវិលបានដាក់សំណើឲ្យមានអ្នកចូលរួមទិវាសិទ្ធិមនុស្សអន្តរជាតិចំនួន500នាក់ក៏ប៉ុន្តែតំណាងសាលាក្រុងបានបដិសេធដោយលើកហេតុផលថាការជួបជុំគ្នាលើសពី200នាក់ឡើងទៅត្រូវស្នើសុំទៅក្រសួងមហាផ្ទៃតាមច្បាប់ស្ដីពីបាតកម្មម្យ៉ាងវិញទៀតអញ្ញាធិការក៏មិនចង់ឲ្យមានការជួបជុំគ្នាច្រើនពេកនោះដែរដើម្បីបង្ការការឆ្លងរាលដាលនៃជំងឺ COVID-19 ស្របពេលដែលផ្នែកខ្លះនៃទីលានប្រជាធិបតេយ្យថ្មីនៅម្ដុំមាត់ទន្លេសាបត្រូវបានទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនឬហៅកាត់ថាចៃការប្រើប្រាស់ដើម្បីដាក់សម្ភារៈមួយចំនួនដើម្បីស្ថាបនាផ្លូវជាតិលេខ5លោកសឹងសានករណាបន្តថានៅឆ្នាំនេះក្រុមអង្គការសមាគមសហជីពនាំគ្នាប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូក្រោមប្រធានបទការទាមទាររដ្ឋាភិបាលលើកកម្ពស់សិទ្ធិមនុស្សនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញលោកបញ្ជាក់ថាការជ្រើសរើសយកប្រធានបទនេះគឺដោយសារតែក្រុមអង្គការសង្គមស៊ីវិលសង្កេតឃើញថាស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកាន់តែធ្លាក់ចុះដុនដាបចាប់តាំងពីក្រោយការរំលាយគណៈបព្វឆាំងកាលពីចុងឆ្នាំ2017មកចឹងហើយយើងបានមូលមតិគ្នាទទូចឲ្យរដ្ឋាភិបាលក៏ដូចជាអ្នកពាក់ព័ន្ធទាំងអស់រួមគ្នាដើម្បីស្ដារនៅការគោរពសិទ្ធិមនុស្សនេះឡើងមកវិញហើយនាំគ្នាធ្វើយ៉ាងណាឲ្យមានការបើកនៅលំហសេរីភាពប្រជាធិបតេយ្យសេរីនឹងឲ្យបានត្រឹមត្រូវឡើងវិញក្រៅពីការចូលរួមផ្ទាល់នៅទីលានប្រជាធិបតេយ្យហើយនោះក្រុមអង្គការសង្គមស៊ីវិលក៏នឹងរៀបចំឲ្យមានការចូលរួមតាមប្រព័ន្ធអ៊ីនធឺណិតផងដែរក្រុមអង្គការសង្គមស៊ីវិលក៏បានអញ្ជើញមន្ត្រីអង្គការសហជីវជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជានិងតំណាងស្ថានទូតលោកសេរីមួយចំនួនចូលរួមដែរក៏ប៉ុន្តែនៅឆ្នាំនេះក្រុមអង្គការសង្គមស៊ីវិលមិនបានអញ្ជើញតំណាងរបស់រដ្ឋាភិបាលនិងតំណាងរដ្ឋសភាឲ្យចូលរួមនោះទេដោយសារកន្លងមកពួកគាត់ច្រើនតែអវត្តមានវិសុវស៊ីស្រីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកណែនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេតមាសភក្តីនិងអ្នកណែនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអូនបានឡើយទេនៅថ្ងៃទី5ខែធ្នូតែយ៉ាងណាកំណត់ហេតុអង្គប្រជុំកាលពីថ្ងៃទី3ខែធ្នូបង្ហាញថាភាគីអាជ្ញាធរនិងតំណាងអង្គការសង្គមស៊ីវិលបានឯកភាពគ្នាឲ្យមានការជួបជុំគ្នាដើម្បីសម្ដែងមតិរំលឹកខួបទី73នៃទិវាសិទ្ធិមនុស្សអន្តរជាតិថ្ងៃទី10ខែធ្នូឆ្នាំនេះក៏ប៉ុន្តែមិនអនុញ្ញាតឲ្យយកវេទិកានោះទៅវាយប្រហារលើអង្គព្រះមហាក្សត្រមន្ត្រីរដ្ឋាភិបាលឬញុះញង់ឲ្យមានអំពើហិង្សាឬបំបែកបំបាក់សាមគ្គីជាតិជាដើមក្រៅពីនោះអាជ្ញាធរក៏ហាមប្រើសារនយោបាយនិងហាមអ្នកដែលជាប់បម្រាមនយោបាយមិនឲ្យចូលកម្មវិធីនិងហាមការហែកក្បួនតវ៉ាចេញពីទីលានប្រជាធិបតេយ្យជាដើមនាយកប្រតិបត្តិអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាលោករស់សថាឲ្យដឹងថានៅក្នុងកម្មវិធីឆ្នាំនេះក្រុមអង្គការសង្គមស៊ីវិលនឹងប្រគល់ពានរង្វាន់សកម្មជនសិទ្ធិមនុស្សជូនអតីតអ្នកជាប់ឃុំដែលទើបត្រូវបានដោះលែងចំនួន20នាក់ក្នុងនោះក៏មានប្រធានសហភាពសហជីពកម្ពុជាលោករងឈុនដើម្បីរំលឹកដល់គុណបំណាច់និងសេចក្តីក្លាហានរបស់ពួកគេក្នុងការចូលរួមលើកកម្ពស់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា
យើងបានធ្វើមួយចម្រៀនសិនដែលថាទៅទីលានប្រជាធិបតេយ្យដែលជាទីសាធារណៈណាបាទដែលយើងបាត់បង់សេរីភាពជាយូរមកហើយកន្លងមកយើងនៅក្នុងរុនណាបាទដែលវាមិនល្អទេសម្រាប់ការអនុវត្តសិទ្ធិជាមូលដ្ឋានកាលពីឆ្នាំមុនអាជ្ញាធររាជធានីភ្នំពេញធ្លាប់បានហាមឃាត់ក្រុមអង្គការសង្គមស៊ីវិលជាង50ស្ថាប័នមិនអោយប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនៅឯទីលានប្រជាធិបតេយ្យនិងហាមឃាត់ការហែកក្បួនទៅរដ្ឋសភាដោយមូលហេតុនៃការរីករាលដាលនៃជំងឺ COVID-19 ធ្ងន់ធ្ងរកាលពីពេលនោះតែយ៉ាងណាក្រុមអង្គការសង្គមស៊ីវិលបានបំបែកគ្នាជាក្រុមតូចៗនិងប្រារព្ធកម្មវិធីតាមប្រព័ន្ធអនឡាញផ្សាយចេញពីទីស្នាក់ការរៀងៗខ្លួនខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីមន្ត្រីសហជីពឯករាជ្យនៅតែខកចិត្តដែលបញ្ហារំលោភសិទ្ធិនិងអត្ថប្រយោជន៍កម្មករជាច្រើននៅក្នុងវិស័យទេសចរនិងសេវាកម្មនៅតែគ្មានដំណោះស្រាយធ្វើបើមានចំនួនមេដឹកនាំសហជីពឯករាជ្យនិងរដ្ឋមន្ត្រីក្រសួងការងារកាលពីចុងខែវិច្ឆិកាក៏ដោយមន្ត្រីសហជីពដដែលអះអាងថាបញ្ហាដែលដោះស្រាយមិនចេញនេះកើតចេញពីមន្ត្រីក្រសួងការងារមួយចំនួនដែលខ្វះឆន្ទៈនយោបាយនិងកាន់ជើងថកែស្របពេលដែលច្បាប់សហជីពរឹតបន្តឹងសិទ្ធិសេរីភាពរបស់កម្មករសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍រវាងលោកមួងណារ៉េតនិងប្រធានសហព័ន្ធសហជីពវិស័យទេសចរនិងសេវាកម្មកម្ពុជាលោកមុំរិទ្ធីជុំវិញរឿងនេះនៅពេលបន្តិចទៀតនេះបាទលោកអ្នកនាងជាទីមេត្រីក្រសួងសុខាភិបាលកម្ពុជាកាលពីថ្ងៃទី5ខែធ្នូបានលុបចោលការហាមឃាត់អ្នកដំណើរឬអ្នកដែលបានឆ្លងកាត់ប្រទេសចំនួន10នៅទ្វីបអាហ្វ្រិកដែលជាប្រទេសដែលមានផ្ទុកករណីមេរោគជំងឺ COVID-19 បម្លែងថ្មីឈ្មោះអូមីក្រុងប្រទេសទាំង10នោះរួមមានប្រទេសអាហ្វ្រិកខាងត្បូងស៊ីមបាវេអង់ហ្គោឡាម៉ូសាំប៊ីកនិងប្រទេសមួយចំនួនទៀតកាលពី7ថ្ងៃមុនគឺថ្ងៃទី29ខែវិច្ឆិកាក្រសួងសុខាភិបាលបានប្រកាសហាមឃាត់អ្នកដំណើរឬអ្នកដែលឆ្លងកាត់ប្រទេសទាំង10នេះដោយក្រសួងអះអាងថាព្រួយបារម្ភពីស្ថានភាពនៃការរីករាលដាលនៃមេរោគបម្លែងថ្មីនេះប្រទេសជាច្រើននៅលើពិភពលោករួមទាំងសហរដ្ឋអាមេរិកអង់គ្លេសនិងសហភាពអឺរ៉ុបបានចេញបំរាមដូចគ្នានេះដែរក្រោយបំរាមនេះគិតមកត្រឹមថ្ងៃទី4ខែធ្នូមេរោគថ្មីនេះបានឆ្លងរាតត្បាតដល់ប្រទេសជិត40ទៅហើយទាំងទ្វីបអាស៊ីអាមេរិកនិងអឺរ៉ុបរហូតមកដល់ពេលនេះកម្ពុជាឈានមុខគេក្នុងការដកបំរាមធ្វើដំណើរពីប្រទេសទ្វីបអាហ្វ្រិកនេះកម្ពុជាសម្រេចដាក់ជំនួសមកវិញដោយអនុវត្តនីតិវិធីបន្ថែមចំពោះអ្នកធ្វើដំណើរពីប្រទេសទាំងនោះតាមរយៈការធ្វើចត្តាឡេសាក់តាមពេលវេលាកំណត់ជាក់លាក់វិញចំណែកសហរដ្ឋអាមេរិកឯណោះវិញតាមរយៈប្រធានទីប្រឹក្សាផ្នែកវិចិត្រសាស្ត្ររបស់ប្រធានាធិបតីប្រទេសនេះគឺលោក Anthony Fauci បានឲ្យប្រព័ន្ធផ្សព្វផ្សាយដឹងការពីថ្ងៃទី5ខែធ្នូថាប្រទេសនេះកំពុងពិចារណាដកបំរាមនេះក្នុងពេលសមស្របមួយក្នុងពេលឆាប់ឆាប់ខាងមុខនេះទោះមេរោគថ្មីនេះបានឆ្លងដល់12រដ្ឋនៅក្នុងសហរដ្ឋអាមេរិកក៏ដោយបាទតាក់ទងនឹងជំងឺ COVID-19 នេះដែរអ្នកស្លាប់ដោយសារជំងឺនេះមានចំនួន4នាក់ទៀតក្នុងនោះ3នាក់មិនទាន់បានចាក់វ៉ាក់សាំងហើយនេះជាតួលេខសម្រាប់ថ្ងៃទី5ខែធ្នូម្សិលមិញចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន24នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ប៉ុន្តែតួលេខនេះមិនបានរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬ Rapid Test នោះទេបាទគិតត្រឹមព្រឹកថ្ងៃទី5ធ្នូកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 120,000 នាក់ក្នុងនោះមានអ្នកជាសះស្បើយមានជាង 110,000 នាក់ហើយករណីស្លាប់ដោយសារជំងឺនេះកើនឡើងដល់ជាង 2,960 នាក់ហើយបាទលោកនាងជាទីមេត្រីមន្ត្រីសង្គមស៊ីវិលនិងអ្នកការពារបរិស្ថានព្រួយបារម្ភពីសកម្មភាពរបស់រោងចក្រកាត់ដេរមួយចំនួននៅកម្ពុជារួមចំណែកកាប់បំផ្លាញព្រៃឈើនិងបំពុលបរិយាកាសការលើកឡើងនេះគឺបន្ទាប់ពីប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិផ្នែកបរិស្ថានមុងកាបេចេញផ្សាយអត្ថបទស្រាវជ្រាវមួយរកឃើញថារោងចក្រកាត់ដេររាប់រយនៅក្នុងប្រទេសកម្ពុជាដែលផលិតសម្លៀកបំពាក់សម្រាប់ក្រុមហ៊ុនម៉ាកយីហោល្បីៗនៅពិភពលោកបានប្រើប្រាស់ព្រៃឈើដែលប្រមូលពីតំបន់ជាច្រើនជាពិសេសឧទ្យានជាតិដែនជម្រកសត្វព្រៃឡង់បើទោះជាខុសច្បាប់នៅកម្ពុជាក៏ដោយដើម្បីផលិតអគ្គិសនីមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកការពារបរិស្ថានយល់ថាឧស្សាហកម្មកាត់ដេរដែលពឹងផ្អែកទៅលើព្រៃឈើកំពុងគំរាមកំហែងដល់ការបដិញ្ញារួមរបស់សន្ធិសញ្ញាអង្គការសហប្រជាជាតិស្តីពីការប្រែប្រួលអាកាសធាតុលើកទី26នាពេលថ្មីៗនេះដើម្បីបញ្ឈប់នឹងការប្រែឡើងវិញនៃការធ្វើឲ្យបាត់បង់ព្រៃឈើនិងការរិចរិលដីត្រឹមឆ្នាំ2030ពួកគេថាច្បាប់បទបញ្ញត្តិនិងគោលនយោបាយដែលរៀបចំឡើងដើម្បីមានលទ្ធភាពការពារព្រៃឈើពលរដ្ឋនិងជនជាតិដើមភាគតិចកំពុងត្រូវបានរំលោភបំពានដោយសារតែបទល្មើសកាប់ឈើនៅតែបន្តកើនឡើងមន្ត្រីគ្រប់គ្រងកម្មវិធីការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកខុនតារ៉ូថ្លែងថាផលិតផលសម្រាប់ក្នុងវិស័យកាត់ដេរនៅកម្ពុជាមួយចំនួនដែលផ្គត់ផ្គង់ឲ្យក្រុមហ៊ុនម៉ាកយីហោល្បីៗ
បានរួមចំណែកការកាប់បំផ្លាញព្រៃឈើទ្រង់ទ្រាយធំដោយយកអូសមកដុតផលិតជាថាមពលអគ្គិសនីដើម្បីដំណើរការចំហាយទឹកប្រើប្រាស់សម្រាប់អ៊ុតសម្លៀកបំពាក់ដែលប៉ះពាល់ដល់បរិស្ថានជាខ្លាំងលោកបន្តថាការប្រើប្រាស់អូសធ្វើឲ្យនយោជកឬតកែកាត់បន្ថយការចំណាយថ្លៃដើមហើយចំណេញច្រើនជាងការប្រើប្រាស់ថាមពលផ្សេងទៀតគណៈតម្លៃប្រេងសាំងនៅអគ្គិសនីនៅកម្ពុជាមានតម្លៃថ្លៃអូសនេះគឺជាខ្សែសង្វាក់ផលិតកម្មមួយធំអញ្ចឹងហើយបានត្រូវការប្រើអូសនោះដុតជាប្រចាំតាមដើម្បីផលិតនៅថាមពលដើម្បីយកចំហាយទឹកយកទៅអ៊ុតកៅអៅអញ្ចឹងរោងចក្រជាច្រើនទៀតដែលប្រើប្រាស់នៅថាមពលទាំងអស់ហ្នឹងអញ្ចឹងដើម្បីឲ្យយើងអាចធ្វើការសិក្សាវិធម្លាយអំពីផលប៉ះពាល់យើងត្រូវទៅរកឲ្យឃើញអំពីចរន្តនៃការផ្គត់ផ្គង់ហ្នឹងតើអូសទាំងអស់ហ្នឹងត្រូវបានដឹកជញ្ជូនភពមកពីណាឲ្យវាមានទំនាក់ទំនងគ្នាលោកខុនតារ៉ូយល់ថាក្រុមអ្នកបញ្ជាទិញនឹងរោងចក្រផលិតដែលរួមចំណែកកាប់បំផ្លាញព្រៃឈើគួរទទួលខុសត្រូវដោយចាំបាច់ត្រូវលុបបំបាត់និងទប់ស្កាត់ផលប៉ះពាល់តាមរយៈអាជីវកម្មរបស់ខ្លួនដែលប៉ះពាល់ដល់បរិស្ថានកម្ពុជាការលើកឡើងនេះគឺបន្ទាប់ពីប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិផ្នែកបរិស្ថានមុងកាបេបានចេញផ្សាយអត្ថបទស្រាវជ្រាវមួយកាលពីថ្ងៃទី3ខែធ្នូដែលរកឃើញថាឧស្សាហកម្មកាត់ដេរកំពុងរួមចំណែកក្នុងការកាប់បំផ្លាញព្រៃឈើនៅកម្ពុជាដោយសារតែរោងចក្រទាំងនោះពឹងផ្អែកទៅលើឈើខុសច្បាប់ដើម្បីផលិតអគ្គិសនីនិងបញ្ចេញផ្សែងពីការដុតកាកសំណល់ដែលបំពុលបរិស្ថានរបាយការណ៍ដដែលរកឃើញថារោងចក្រកាត់ដេរត្រូវបានប្រើប្រាស់ឈើយ៉ាងតិច600តោនជារៀងរាល់ថ្ងៃដែលស្មើនឹងផ្ទៃដីរហូតជាង1400ហិកតាដែលត្រូវគេដុតបំផ្លាញជារៀងរាល់ឆ្នាំវិសុយអសិរ័យមិនអាចតកតងแนะនាំពាក្យក្រសួងបរិស្ថានលោកណេតភត្រាแนะនាំពាក្យក្រសួងកាងារលោកហេងសួរនិងអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរកម្ពុជាលោកខេនលូដើម្បីឆ្លើយបកស្រាយជុំវិញរឿងនេះបានទេនៅថ្ងៃទី5ខែធ្នូដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលប្រព័ន្ធផ្សព្វផ្សាយមុនកាបេឲ្យដឹងថាកាលពីខែមិថុនានិងខែកក្កដាឆ្នាំ2021ក្រុមអ្នកស្រាវជ្រាវមួយក្រុមបានទៅទស្សនានិងសង្កេតរោងចក្រកាត់ដេររាប់រយនៅក្នុងប្រទេសកម្ពុជាដែលផលិតសម្លៀកបំពាក់គុតគង់ឲ្យក្រុមហ៊ុនម៉ាកយីហោល្បីៗដូចជាក្រុមហ៊ុន Lidl ក្រុមហ៊ុន Gap និងក្រុមហ៊ុន H&M ក្នុងចំណោមរោងចក្រ600ដែលត្រូវចុះបញ្ជីជាមួយនឹងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាពួកគេបានរកឃើញថាប្រហែលរោងចក្រមួយក្នុងចំណោម3បានប្រើប្រាស់ឈើព្រៃមួយចំនួនជាប្រចាំបើទោះបីជាឈើខុសច្បាប់ក៏ដោយជាមួយគ្នានេះអូសត្រូវបានប្រមូលនៅក្នុងតំបន់ព្រៃឈើជាច្រើនរួមទាំងតំបន់ជុំវិញហើយសំបីតែក្នុងឧទ្យានជាតិដូចជាដែនជម្រកសត្វព្រៃឡង់ផងដែរសង្គមស៊ីវិលធ្វើការផ្នែកបរិស្ថានក៏ព្រួយបារម្ភករណីកាប់បំផ្លាញព្រៃឈើដើម្បីបម្រើប្រយោជន៍ក្រុមហ៊ុនផងដែរពួកគាត់ចាត់ទុកទង្វើទាំងនោះជាសកម្មភាពខុសច្បាប់ដែលរដ្ឋាភិបាលត្រូវចាត់វិធានការបន្ទាន់មន្ត្រីសម្របសម្រួលគម្រោងនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកអូតឡាទីនលើកឡើងថាសកម្មភាពកាប់បំផ្លាញព្រៃឈើនៅតែបន្តកើនឡើងដោយសារតែគោលនយោបាយផ្ដល់ដីសម្បទាននិងការអនុវត្តច្បាប់របស់អាជ្ញាធរធូររលុងនៅឡើយលោកសង្កេតឃើញថាឧស្សាហកម្មកាត់ដេរក៏អាចជាប់ពាក់ព័ន្ធការជួញដូរឈើខុសច្បាប់ក្នុងតំបន់ការពីព្រោះរបាយការណ៍អន្តរជាតិនេះស្របទៅនឹងសកម្មភាពចុះទិញឈើនៅតាមសហគមន៍មូលដ្ឋានលោកថាសកម្មភាពទាំងនេះបានផ្ដល់ផលវិបាកធ្ងន់ធ្ងរដល់ប្រជាពលរដ្ឋជាពិសេសជនជាតិដើមភាគតិចដែលរស់នៅអាស្រ័យផលលើធនធានធម្មជាតិនិងការរំលោភយកដីធ្លីជាដើមកថាពេចរបស់រដ្ឋាភិបាលធំខ្ញុំជឿថាទៅធ្វើការជាមួយនឹងក្រុមហ៊ុនហើយទៅប្រជុំជាបន្ទាន់បើសិនជាក្រុមហ៊ុនដែលកាត់ឈើទៅដុតដើម្បីមានធម៌ពលអគិសនីសម្រាប់ធ្វើដំណើរការក្រុមហ៊ុនរបស់ខ្លួនទៅតែប្រជុំហើយឲ្យក្រុមហ៊ុននឹងទៅរកវិធីផ្សេងឬក៏ជំនួយផ្សេងនៅក្នុងការធ្វើដំណើរការក្រុមហ៊ុនរបស់ខ្លួនបាទលោកអ៊ូតឡាទីនបានដឹងថាបញ្ហាបរិស្ថានគឺជាក្តីកង្វល់របស់ពិភពលោកដែលអាចប្រឈមនឹងគ្រោះធម្មជាតិដូចជាទឹកជំនន់ការឡើងកម្ដៅការប្រែប្រួលអាកាសធាតុជាដើមរបាយការណ៍របស់អ្នកស្រាវជ្រាវនៅចក្រភពអង់គ្លេសលើកឡើងថាការចូលរួមចំណែករបស់ឧស្សាហកម្មកាត់ដេរកម្ពុជាចំពោះការកាប់បំផ្លាញព្រៃឈើរួមជាមួយនឹងការបំភាយឧស្ម័នកាបូនិកធ្វើឲ្យមានក្តីបារម្ភជាខ្លាំងប៉ុន្តែបញ្ហានេះទទួលបានការចាប់អារម្មណ៍តិចតួចនៅឡើយដោយសារតែការកាប់បំផ្លាញព្រៃឈើនៅកម្ពុជាភាគច្រើនត្រូវបានសន្មតថាជាដីសម្បទានដែលភ្ជាប់ទៅនឹងឈើដែលមានតម្លៃខ្ពស់មន្ត្រីសង្គមស៊ីវិលនិងអ្នកការពារបរិស្ថានយល់ថារបាយការណ៍របស់ស្ថាប័នអន្តរជាតិអាចជួយឲ្យភាគីពាក់ព័ន្ធដូចជារដ្ឋាភិបាលអ្នកបញ្ជាទិញនិងនយោជកសិក្សាជ្រាវជ្រាវឲ្យបានច្បាស់លាស់បន្ថែមទៀតដើម្បីអន្តរាគមន៍និងឆ្លើយតបឲ្យរួមចំណែកដោះស្រាយបញ្ហានិងទប់ស្កាត់ការបាត់បង់ព្រៃឈើនិងផលប៉ះពាល់ការប្រែប្រួលអាកាសធាតុជាសកលកម្ពុជាគឺជាប្រទេសទី10ក្នុងពិភពលោកដែលរងការបាត់បង់ព្រៃឈើខ្លាំងជាងគេបំផុតក្នុងឆ្នាំ2019គឺរហូតដល់ជាង 63,000 ហិកតាទិន្នន័យពីផ្កាយរណបរបស់អឺរ៉ុបនិងអាមេរិករកឃើញថាមានការកើនឡើងមិនធ្លាប់មានពីមុនមកនៅការបាត់បង់ព្រៃឈើប្រចាំឆ្នាំនៅកម្ពុជាគិតចាប់តាំងពីឆ្នាំ2000មកក
ម្ពុជាបានបាត់បង់គម្របព្រៃឈើរហូតដល់ 26% ស្មើនឹង 2.3 លានហិកតាបាទលោកនាងជាទីមេត្រីពលរដ្ឋរស់នៅតាមតំបន់សាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2នៅតែក្រាញ់នានាទ្រាំលំបាកមិនចាក់ចេញពីលំនៅឋានទូកន្លែងពួកគេរស់នៅរងការលិចលង់ជាច្រើនឆ្នាំហើយក្តីពួកគេនៅតែស្នើរដ្ឋាភិបាលឲ្យផ្ដល់សំណងពីការខូចខាតសំរុំដល់ពួកគេឆ្លើយតបបញ្ហានេះរដ្ឋាភិបាលអះអាងថាអាជ្ញាធរខេត្តស្ទឹងត្រែងបានដោះស្រាយជូនពលរដ្ឋរួចរាល់ហើយបាទលោកមេរិតមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះជនជាតិដើមភាគតិចរួមមានជនជាតិភ្នងឡាវគួយនិងប្រៅរស់នៅក្នុងភូមិក្បាលរមៀសនិងភូមិស្រែកូននៅខេត្តស្ទឹងត្រែងដែលបដិសេធមិនទទួលយកសំណងពីក្រុមហ៊ុនបន្តរស់នៅក្នុងភូមិថ្មីដែលពួកគេស្ម័គ្រចិត្តបង្កើតឡើងនៅក្បែរភូមិចាស់អស់រយៈពេលជាង3ឆ្នាំមកហើយបុរដ្ឋថាសប្តាហ៍ថ្ងៃកន្លែងថ្មីដែលពួកគេរស់នៅក៏រងនឹងការលិចលង់ដែរក៏ប៉ុន្តែពួកគេមិនចាក់ចេញទៅទីណាទៀតនោះទេដើម្បីរក្សាអត្តសញ្ញាណវប្បធម៌និងប្រពៃណីដូនតារបស់ពួកគេជនជាតិដើមភាគតិចភ្នំម្នាក់រស់នៅភូមិក្បាលរមៀសលោកស្រីស្រាំងឡាញ់ប្រាប់វិសុយស៊ីស្រីថាជាច្រើនឆ្នាំមកនេះលោកស្រីមិនអាចធ្វើស្រែចម្ការបាននោះទេព្រោះទឹកបានលិចលង់កន្លែងដែលលោកស្រីរស់នៅអស់ទៅហើយស្ត្រីជនជាតិភាគតិចរូបនេះនៅតែរងចាំដំណោះស្រាយពីរដ្ឋាភិបាលឬក្រុមហ៊ុនគឺបងពួកបាក់នឹងប្រាប់ដែរមិនចេះស្រកទេបងអើយកាលែងផ្ទះចាស់ភូមិចាស់ហ្នឹងនៅតែលេចតែដែលនោះហើយមិនទាន់សុខមិនទាន់សប្បាយទេនៅឡើយព្រោះការដំណោះស្រាយរបស់ក្រុមហ៊ុនរដ្ឋាភិបាលវាមិនទាន់ដំណោះស្រាយតាមការសំណុំពររបស់ប្រជាពលរដ្ឋដែលផលប៉ះពាល់ហ្នឹងស្រដៀងគ្នានេះដែរតំណាងសហគមន៍នៅក្នុងទំនប់សេសានក្រោម2លោកហ្វុតខឿនឲ្យដឹងថាចាប់តាំងពីមានទំនប់វារីអគ្គិសនីសេសានក្រោម2មកពលរដ្ឋរស់នៅតំបន់នេះបានបាត់បង់មុខរបរធ្វើស្រែចម្ការដាំដំណាំនិងចិញ្ចឹមសត្វលោកបន្តទៀតថាសូម្បីតែការនេសាទក៏មិនសូវបានត្រីដូចមុននោះដែរតំណាងសហគមន៍រូបនេះឲ្យដឹងថាពេលនេះពលរដ្ឋរស់នៅក្នុងភូមិក្បាលរមៀសដែលមិនព្រមចាក់ចេញមានប្រមាណជាង50គ្រួសារចំណែកឯពលរដ្ឋសហគមន៍ស្រែកូមានជាង40គ្រួសារលោកឲ្យដឹងទៀតថាពលរដ្ឋទាំងនេះមិនទាន់ទទួលបានសំណងណាមួយពីរដ្ឋាភិបាលនៅឡើយទេគាត់នៅតែរអ៊ូរទាំធ្វើស្រែមិនបានពេលទឹកលិចទឹកជន់មកពេលភ្លៀងខ្លាំងវាអាចជន់លិចទាំងពីគម្រោងបារីនឹងផងជន់លិចទឹកភ្លៀងផងអញ្ចឹងបានធ្វើឲ្យគាត់ពិបាកចិត្តក្នុងការសម្រេចចិត្តធ្វើស្រែចម្ការរបស់កន្លែងចាស់របស់គាត់នឹងលោកហ្វុតខឿនប្រាប់ថាពលរដ្ឋដែលមិនចាក់ចេញរក្សាចំហទៀមទាសំណងជាទឹកប្រាក់ចំនួន 15,000 ដុល្លារអាមេរិកនៅក្នុងមួយគ្រួសារទំនប់វារីអគ្គិសនីសេសានក្រោម2ត្រូវបានរដ្ឋាភិបាលសម្ពោធឲ្យប្រើប្រាស់កាលពីថ្ងៃទី17ខែធ្នូឆ្នាំ2018កន្លងទៅវារីអគ្គិសនីនេះមានសមត្ថភាពផលិតថាមពលអគ្គិសនីបាន400មេហ្គាវ៉ាត់ជាវារីអគ្គិសនីដ៏ធំបំផុតរបស់កម្ពុជាវារីអគ្គិសនីនេះគឺជាគម្រោងរួមគ្នារវាងក្រុមហ៊ុនរបស់កម្ពុជាគឺក្រុមហ៊ុន Royal Group របស់អ្នកអង្ញាគិតមេងកាន់កាប់ភាគហ៊ុន 39% រួមជាមួយនឹងក្រុមហ៊ុនហ៊ួននិង Hydro Land Chang International របស់ចិនមានភាគហ៊ុន 51% និងក្រុមហ៊ុន ENV International របស់វៀតណាមមានភាគហ៊ុន 10% ទំនប់វារីអគ្គិសនីនេះចំណាយលុយសាងសង់អស់816លានដុល្លារអាមេរិកទំនប់នេះមានកម្ពស់75ម៉ែត្រការវិនិយោគនេះធ្វើឡើងក្រោមរូបភាពនៃការសាងសង់ដំណើរការនឹងផ្ទេរមានរយៈពេលសម្បទាន45ឆ្នាំដែលក្នុងនោះរយៈពេល5ឆ្នាំសម្រាប់ដំណើរការសាងសង់និង40ឆ្នាំសម្រាប់ការធ្វើអាជីវកម្មចាប់តាំងពីមានទំនប់វារីអគ្គិសនីនេះអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិរកឃើញថាគម្រោងអភិវឌ្ឍន៍នេះបានបង្កជាមហន្តរាយផ្នែកសិទ្ធិមនុស្សដល់ជនជាតិដើមភាគតិចដែលក្នុងនោះពលរដ្ឋប្រមាណ 5,000 នាក់ត្រូវបានបណ្ដេញចេញដោយបង្ខំជុំវិញបញ្ហានេះ Visual C ស្រីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យស្លាខេត្តស្ទឹងត្រែងលោកម៉ែនគង់បាននៅឡើយទេក៏ប៉ុន្តែអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានឲ្យដឹងថាតាមព័ត៌មានដែលអាជ្ញាធរខេត្តស្ទឹងត្រែងបានផ្ដល់ឲ្យលោកបញ្ហាសំណងនេះអាជ្ញាធរបានដោះស្រាយជូនពលរដ្ឋរួចរាល់ហើយលោកបន្តថាពលរដ្ឋដែលបានអះអាងថាមិនព្រមចាក់ចេញឬមិនទទួលសំណងជាពលរដ្ឋថ្មីដែលទើបចូលមករស់នៅតំបន់នោះប្រជាពលរដ្ឋដែលទៅវាទីថ្មីទេដែលជួបផលប៉ះពាល់អាហ្នឹងគេនិយាយតែម្ចឹងអ្នកជំនាញផ្នែកអភិបាលកិច្ចទឹកលោកហែមឧត្តមសង្កេតឃើញថាពលរដ្ឋរស់នៅក្នុងតំបន់សាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2នេះ
បានរងគ្រោះនឹងបាត់បង់នៅអ្វីៗគ្រប់បែបយ៉ាងសឹងតែរកអ្វីមកព្រៀបផ្ទឹមស្ទើរមិនបានទោះយ៉ាងណាលោកថាផ្ទុយទៅវិញពលរដ្ឋដែលប៉ះពាល់ទទួលបានសំណងតិចតួចប៉ុណ្ណោះចំពោះគម្រោងនេះប្រពៃណីជនជាតិដើមភាគតិចនៅក្នុងតំបន់ដែលបានរងគ្រោះដោយសារទំនប់សេសានក្រោមពីមកគាត់មិនព្រមចាក់ចេញអីអញ្ចឹងអញ្ចឹងយើងឃើញទាំងអស់ហ្នឹងគឺជាគុណតម្លៃដែលពិបាកនៅក្នុងការទូទាត់សងហើយរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កាលពីខែសីហាបង្ហាញថាវប្បធម៌ប្រពៃណីនិងសិទ្ធិជនជាតិដើមភាគតិចរងនឹងការរំលោភបំពានយ៉ាងធ្ងន់ធ្ងរដោយសារតែផលប៉ះពាល់នៃការសាងសង់ទំនប់វារីអគ្គិសនីនេះរបាយការណ៍ដដែលលើកឡើងទៀតថាពលរដ្ឋត្រូវបានអាជ្ញាធរបង្ខំឲ្យទទួលសំណងតិចតួចហើយជាងនេះទៅទៀតកន្លែងថ្មីដែលអាជ្ញាធររៀបចំឲ្យមិនទាន់មានប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធត្រឹមត្រូវគ្មានការបណ្ដុះបណ្ដាលគ្មានជំនួយផ្នែកជីវភាពនិងគ្មានទឹកស្អាតប្រើប្រាស់ជាដើមខ្ញុំបាទមេរិត Visual C សេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងអ្នកស្ដាប់ជាទីមេត្រីមន្ត្រីសហជីពឯករាជ្យនៅតែខកចិត្តដែលបញ្ហារំលោភសិទ្ធិនិងអត្ថប្រយោជន៍កម្មករជាច្រើននៅក្នុងវិស័យទេសចរណ៍និងសេវាកម្មនៅតែគ្មានដំណោះស្រាយធ្វើឲ្យមានជំនួបរវាងមេដឹកនាំសហជីពឯករាជ្យនិងរដ្ឋមន្ត្រីក្រសួងការងារកាលពីចុងខែវិច្ឆិកាក៏ដោយមន្ត្រីសហជីពដដែលអះអាងថាបញ្ហាដែលដោះស្រាយមិនចេញនេះកើតចេញពីមន្ត្រីក្រសួងការងារមួយចំនួនដែលខ្វះឆន្ទៈនយោបាយនិងការជើងថៅកែស្របពេលដែលច្បាប់សហជីពរឹតបន្តឹងសិទ្ធិសេរីភាពរបស់កម្មករបាទសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកមុងណារ៉េតនិងប្រធានសហព័ន្ធសហជីពវិស័យទេសចរណ៍និងសេវាកម្មកម្ពុជាលោកមុំរទ្ធីជុំវិញរឿងនេះដូចតទៅដំបូងចង់ឲ្យលោករៀបរាប់ត្រួសត្រាសអំពីលទ្ធផលដែលជួបជាមួយនឹងរដ្ឋមន្ត្រីក្រសួងការងារលោកអិតសំហេងថ្ងៃមុននោះណាតើបានដំណោះស្រាយវិជ្ជមានអីខ្លះទេបាទយើងឃើញថាវាមាន5ចំណុចអញ្ចឹង5ចំណុចហ្នឹងវាមានចំណុចចាស់ចាស់ខ្លះដែលយើងបានស្នើសុំយូរហើយមានចំណុចខ្លះក៏យើងបានប្តឹងទៅអង្គការ ILO នៅទីក្រុងសូណាដែរការស្នើសុំឲ្យមានចេញប្រកាសដើម្បីកំណត់ប្រាក់ឈ្នួលអបបរមាក្នុងវិស័យទេសចរណ៍និងសេវាកម្មហ្នឹងយើងបានដាក់ញត្តិតាំងពីឆ្នាំ2019ហ៎ប៉ុន្តែយើងអត់មានបានទទួលតំណែងថារៀបចំយ៉ាងម៉េចហើយនឹងចាប់ដើមយ៉ាងម៉េចយើងអត់បានចំណុចដែរដដែលទេអញ្ចឹងអ្វីដែលអាចមានប្រសាសន៍គឺរងចាំឲ្យ COVID នឹងស្ងប់ទៅវិញសិនចំណុចទី2ពាក់ព័ន្ធនឹងប្រាក់អតីតភាពការងារប្រាក់រំលឹកអតីតភាពការងារហ្នឹងបានន័យថារដ្ឋាភិបាលក៏សូមប្រកាសយូរហើយឲ្យក្រុមហ៊ុនទាំងអស់អនុវត្តប៉ុន្តែក្រុមហ៊ុនទាំងអស់អត់អនុវត្តទេមកដល់ពេលបច្ចុប្បន្នហ្នឹងយើងឃើញថាក្រុមហ៊ុនមួយចំនួនហ្នឹងមិនបានបង់ប្រាក់រំលឹកទៅកម្មករមិនបានអនុវត្តតាមប្រកាសហ្នឹងទេហើយមានក្រុមហ៊ុនខ្លះដែលរដ្ឋាភិបាលប្រកាសឲ្យបើកប្រាក់រំលឹកហ្នឹងឲ្យកម្មករមួយឆ្នាំពីរដងក៏បើកដែរអាករណីហ្នឹងវានៅតែដដែលទេរឿងចាស់ហ្នឹងប៉ុន្តែគ្រាន់តែតកែមិនអនុវត្តមិនធ្វើមិនបើក៏មានការតាមដានអីពីមន្ត្រីក្រសួងដែរថាក្រុមហ៊ុនណាទៅអនុវត្តមិនអនុវត្តទេគឺអត់មានការតាមដានធ្វើអង្កេតឬក៏អធិការកិច្ចអីទេឃើញរឿងគឺអយុត្តិធម៌សម្រាប់កម្មករមួយដែលកេងប្រវ័ញ្ចរឿងករណីប្រាក់ធនធានគ្រោះពាក្យថាសវិឆាចក៏យើងស្នើសុំយើងធ្លាប់ស្នើសុំឆ្នាំ2011មួយប្រាក់ខែដែរប៉ុន្តែឥឡូវយើងឃើញចំណុចនេះមួយយើងមានវិជ្ជមានឃើញថាចម្លើយប្រសាសន៍ពីអាដាមរដ្ឋមន្ត្រីគឺបាននិយាយថាភ្ញាក់ឲ្យមានភាពវិជ្ជមានតិចត្រង់ថាគាត់មានប្រសាសន៍ថាគាត់នឹងចាត់មន្ត្រីទៅតាមជំនាញហ្នឹងឲ្យធ្វើការសិក្សារឿងហ្នឹងហើយរៀបចំយន្តការចេញជាសេចក្តីណែនាំឲ្យដើម្បីឲ្យអនុវត្តរឿងហ្នឹងហើយមួយទៀតពាក់ព័ន្ធនឹងរឿងការប្រឈប់កម្មករនៅក្រុមហ៊ុនស្នាមញញឹមអង្គរយើងឃើញថានៅក្រុមហ៊ុនស្នាមញញឹមអង្គរហ្នឹងខ្ញុំគិតថាជារឿងមួយដែលត្រូវដោះស្រាយបន្ទាន់កម្មកបបង្កើតសហជីពហើយតកែក្រុមហ៊ុនប្រជុំចោលទាំង32នាក់ទាំងថ្នាក់ដឹកនាំទាំងអីគឺ32នាក់អ្នកដែលចូលរួមមួយសហជីពគឺប្រជុំចោលទាំងអស់ហើយកម្មកបប្រឹងទៅអាជ្ញាកណ្ដាលអាជ្ញាកណ្ដាលកាត់ឲ្យក្រុមហ៊ុននឹងទទួលយកចូលធ្វើការងារវិញប៉ុន្តែក្រុមហ៊ុនអត់ព្រមទទួលទៀតមកដល់ឥឡូវវា76ឆ្នាំហើយរឿងនឹងឲ្យកម្មកបទាំង32នឹងទទួលរឿងភាពអយុត្តិធម៌ប្រជុំគ្នាចោលមានសំណងអត់មានអីទាំងអស់រឿងស្នាមញញឹមអង្គរនឹងហេតុអីបានជាត្រូវទុកចោលយូរឆ្នាំយ៉ាងនេះចប់បុគ្គលិកដែលរងផលប៉ះពាល់ទាំងអស់ហ្នឹងមកដល់ពេលហ្នឹងយ៉ាងម៉េចទៅហើយបាទអាចបងក៏មានប្រសាសន៍ដែរគាត់ថានឹងឲ្យមន្ត្រីសិក្សាឡើងវិញសិក្សារឿងហ្នឹងណាហើយនឹងជួយដោះស្រាយហើយខ្ញុំនៅតែចង់ក្រោយខ្ញុំនឹងស្នើសុំតារាតារាថាករណីបុគ្គលិក32នាក់នៅក្រុមហ៊ុនសាមញ្ញមកវាអត់មានចាំអីត្រូវ COVID ឬចាំចប់ឬមួយចាំពេលណាព្រោះវាចូល6ឆ្នាំឡើយអីចិត្តចូល6ឆ្នាំអីគ្នាពិបាកវេទនាសងប់អីអញ្ចឹងវាឲ្យរឿងវាមាននៅក្នុងច្បាប់រួចរាល់កាត់ឲ្យឈ្នះកាត់អីទៀតហើយអញ្ចឹងវាអត់មានចាំអីពិបាកបើសិនជាមន្ត្រីក្រសួងឬមួយក៏អ្នកដែលពាក់ព័ន្ធនឹងមានឆន្ទៈនឹងដោះស្រាយរោគយុទ្ធធ្ងន់កម្មករមិនថាមិនមែនពិបាកដោះទេរឿងវាស្រួលដោះទេដោះបញ្ចប់បានប៉ុន្តែបើសិនជាអត់មានឆន្ទៈនឹងការធ្វើអត់មានភាពស្មោះត្រង់ភាពយុត្តិ
នៅឈរចំណុចមួយលេខយុទ្ធធរឲ្យបានច្បាស់លាស់ឲ្យកម្មកតារឿងហ្នឹងដោះមិនចប់ពីព្រោះក្រុមហ៊ុនសាមញឹមក៏ជាក្រុមហ៊ុនរបស់ចិនមកពីខេត្តយូណានប្រទេសចិននិងខេត្តសៀមរាបសហការគ្នាដើម្បីបើកមហោស្រពវប្បធម៌ហ្នឹងប្រោះប្រោគ្នារឿងវប្បធម៌ចិនវប្បធម៌ខ្មែរហ្នឹងទៅវិញទៅមកអញ្ចឹងបានន័យថាវាពាក់ព័ន្ធនឹងរដ្ឋទៀតពាក់ព័ន្ធនឹងក្រសួងវប្បធម៌ពាក់ព័ន្ធនឹងរដ្ឋហ្មងដែលតំណងគ្នាចិនមកបើកវប្បធម៌នៅស្រុកខ្មែរប្រោះប្រោវប្បធម៌ទាំងចិនមកធ្វើបាបកម្មករខ្មែរហើយមកដល់ពេលបច្ចុប្បន្នអត់មានការដោះស្រាយអីគ្នាឲ្យគ្នាពិបាកវេទនាអញ្ចឹងឯងខ្ញុំក៏មិនយល់រឿងហ្នឹងដែរចុះរឿងសំខាន់មួយទៀតតកតងនឹងប្រាក់ឧបត្ថម្ភក្នុងអំឡុងពេលមានវិបត្តិដោយសារជំងឺ Covid-19 ដែលក្រុមហ៊ុនបិទឬផ្ជួរហ្នឹងតើលទ្ធផលជជែកនឹងបានចេញជាផ្លែផ្កាអីដែរទេបាទរដ្ឋាភិបាលប្រកាសថាឲ្យបិទក្រុមហ៊ុនមានសិទ្ធិមានអាចផ្ជួរបានបិទបានប៉ុន្តែទៅទូធ្វើតាមច្បាប់ហើយអ្នកណាផ្ជួរទៅបញ្ជូនឈ្មោះជួរការងារកម្មករទៅបញ្ជូនឈ្មោះទៅរដ្ឋាភិបាលទៅដើម្បីឲ្យកម្មករគាត់ទទួលបានកម្រៃហ្នឹង40ដុល្លារពីរដ្ឋប៉ុន្តែយើងឃើញនៅរបាយការណ៍ក្រុមហ៊ុនបិទច្រើនមិនរបាយការណ៍ដែលស្នើដាក់បញ្ជូនទៅក្រសួងវិទិកដល់ពេលវិទិកចឹងយើងគេថាចុះអាអ្នកដែលកម្មករគ្នាដែលអត់បានបញ្ជូនឈ្មោះទៅគ្នាបើមានបានអីបាន40ដុល្លារមកពីណាបើក្រុមហ៊ុនអត់មានប្រឈប់ដល់ឯកតោភាគីជួរដល់ឯកតោភាគីទឹកបាត់ឲ្យកម្មករប្រឈប់អ្នកខ្លះត្រូវប្រឈប់ចោលបើឲ្យប្រឈប់អត់ហៅគ្នាប្រឈប់ពីការងារអត់មានបង់សំណងហ្មងអាអ្នកដែលជួរហ្នឹងក៏មិនបានបញ្ជូនឈ្មោះទៅក្រសួងដើម្បីឲ្យគ្នាទទួលបានហ្នឹងទៀតមន្ត្រីមន្ទីរហ្នឹងតាមខេត្តនីមួយៗមិនចោះអធិការកិច្ចទៀតអត់ដឹងថាក្នុងខេត្តរបស់ខ្លួនហ្នឹងមានក្រុមហ៊ុនប្រមាណដែលជួរមិនថាប្រមាណទៅបាត់ឲ្យបានបញ្ជូនឈ្មោះហ្នឹងទៅរដ្ឋាភិបាលឲ្យនៅអត់អធិការកិច្ចបានន័យថាក្រុមហ៊ុនហ្នឹងធ្វើតាមពើចិត្តហ្មងអញ្ចឹងរយៈពេល2ឆ្នាំហ្នឹងមានកម្មករជាច្រើនអត់បានទទួលលុយ40ដុល្លារហ្នឹងទេបានទទួលមួយចំនួនតូចទេថាកន្លែងនោះអត់មានចំណាយណាមួយតែរៀងថាវាជាវិជ្ជមាននិយាយរួមមន្ត្រីសហជីពឯករាជ្យតែងតែលើកឡើងថាខ្លួនហ្នឹងពិបាកធ្វើការជាមួយនឹងក្រសួងតើបញ្ហាលំបាកទាំងអស់ហ្នឹងបណ្ដាលមកពីអីទៅដូចយើងឃើញថ្មីថ្មីប្រធានទីខេត្តព្រះសីហនុលើកមកត្រង់ត្រង់ហ្នឹងថាសហជីពនិន្នាការប្រឆាំងរដ្ឋាភិបាលអីចឹងទៅទោះបីមានបញ្ចេញឈ្មោះសហជីពក៏បានលើកឡើងមករឿងប៉ុន្តែដោយសារមានវាមានវិវាទជាមួយនឹងខ្ញុំដែរអញ្ចឹងណាអញ្ចឹងលើករឿងនឹងចេញអញ្ចឹងថាភាសាទាំងអស់នេះអត់មានអ្នកសហជីពណានិយាយគឺមន្ត្រីក្រសួងនឹងនិយាយខ្លួនឯងអីខ្លួនឯងទាំងអស់ហ្នឹងបើនិយាយអត់ទៅមន្ត្រីមន្ទីរមួយចំនួនទេមន្ត្រីមន្ទីរមួយចំនួននៃពុករលួយណាផ្សះផ្សាវិវាទការងារមិនឈរនៅកណ្ដាលហើយទំនៀងខាងតកែខាងអីចឹងទៅតែងតែខាងអ្នកពួកសហជីពហ្នឹងហើយពួកសហជីពទៅធ្វើបាត់បង់ផលប្រយោជន៍គាត់ហើយធ្វើឲ្យមានការថឹងថ្នាក់គ្នាចាប់ដើមបាយបាគ្នាសហជីពប្រឆាំងសហជីពនោះមិនអីចឹងទៅចុះអីដែលគួរតែជាដំណោះស្រាយសមស្របដើម្បីបង្កើនប្រសិទ្ធភាពការងារផងដើម្បីរកដំណោះស្រាយជូនកម្មករឲ្យក្រាន់បើជាងនេះផងណាការងារទាំងអស់វាមានចំណុចត្រូវតាំងចិត្តធ្វើទាំងអស់គ្នារឿងទី1មន្ត្រីមន្ទីរមន្ត្រីក្រសួងកុំនៅជាមួយក្រុមហ៊ុនករណីយើងដឹងយើងមានករណីច្រើនដែលដឹងថាមាននៅជាមួយអញ្ចឹងកាលណានៅបែបហ្នឹងច្បាស់ណាស់គឺមិនអាចធ្វើការជាមួយគ្នាបានទេព្រោះមន្ត្រីទាំងអស់ត្រូវតែនៅប្រឡោះកដាលហើយផ្សះផ្សាឲ្យសហជីពនិងក្រុមហ៊ុនហ្នឹងត្រូវគ្នាប៉ុន្តែបើសិនជាមានអំពើណាមិនល្អហើយគឺមិនអាចនៅកដាលបានទេអញ្ចឹងអាហ្នឹងឯងវាធ្វើឲ្យការដោះស្រាយហ្នឹងវាអត់ចប់ហើយធ្វើការមន្ត្រីគ្នាអ្នកសហជីពធ្វើការមន្ត្រីមួយខាងមន្ត្រីក្រសួងមន្ទីរគឺរឿងហ្នឹងឯងការងារមួយចំនួនទៀតក៏ត្រូវតែមានការស្របស្រួលគេថាបើសិនជាបិទសិទ្ធិសេរីភាពសហព័ន្ធបិទសេរីភាពសហភាពមិនឲ្យទៅជួយកម្មករមិនឲ្យនិយាយអាហ្នឹងវាជារឿងតែធ្វើការមន្ត្រីគ្នានេះធ្វើយ៉ាងណាឲ្យមានភាពយុត្តិធម៌ឲ្យឈរនៅប្រឡោះកដាលបើសិនជាមិនឈរនៅប្រឡោះកដាលទេរឿងវាធ្វើការមន្ត្រីគ្នាទេព្រោះអ្នកសហជីពការពារកម្មករឲ្យពួកគេមិនលុបសិទ្ធិកម្មករធ្វើបាក់កម្មករអ្នកសហជីពនឹងប្រឆាំងឯងជាខ្លឹមសារជាទូទៅគឺច្បាប់សហជីពធ្វើឡើងដើម្បីជួយដល់ប្រជាកម្មករចុះហេតុអីបានជានៅតែមានបញ្ហាបើមានច្បាប់ថ្មីនេះទៅហើយយើងគិតថាពេលបច្ចុប្បន្នកម្មកររងគ្រោះបើពាក់ព័ន្ធនឹងកោតកម្មប្របាកនឹងធ្វើបងប្របាកនឹងធ្វើណាស់ព្រោះច្បាប់រឹតបន្តឹងឲ្យមានលក្ខខណ្ឌច្បាស់រឿងទី2តំណែងសហព័ន្ធតំណែងសហភាពមិនអាចធ្វើជាតំណែងឲ្យកម្មករបានទេទៅបានតែម្អមទេឥឡូវហ្នឹងគឺទៅដោះស្រាយរឿងបានតែម្អមទេប៉ិននិយាយគេអត់និយាយទេទៅតតាំងរឿងចឹងចឹងកម្មករគ្នាមានសិទ្ធិឯគ្នាហើយតតាំងមកឈ្នះអញ្ចឹងរឿងអយុត្តិធម៌វានៅលើនឹងផ្លែកហ្នឹងហ្មងហើយយើងគេថាច្បាប់ហ្នឹងដូចជាផ្ដាច់រវាងសហព័ន្ធសហភាពកុំឲ្យទៅជួយកម្មករកើតហ្មងរឿងច្បាប់សហជីពគឺជារឿងសំខាន់ណាស់ជារបៀបវិរៈមួយសំខាន់ដែលបានអាចយកមិនអាចទុកចោលបានត្រូវក្នុងគ្នានិយាយបាទសូមអរគុណលោកមុំរទ្ធីបាទបាទលោកនេះទៅបានស្ដាប់បទសម្ភាសន៍រវាងលោកមុំណារ៉េតនិងលោកមុំរទ្ធីប្រធានសហព័ន្ធសហជីពវិស័យទេសចរណ៍និងសេវាកម្មកម្ពុជាជុំវិញការខកចិត្តរបស់មន្ត្រីសហជីពឯករាជ្យ
ដែលបញ្ហារំលោភសិទ្ធិនិងអត្ថប្រយោជន៍កម្មករជាច្រើននៅក្នុងវិស័យទេសចរណ៍និងសេវាកម្មនៅតែគ្មានដំណោះស្រាយបាទវិសុអាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារលោកហេងសួរជុំវិញរឿងនេះដែរប៉ុន្តែលោកមិនលើកទូរស័ព្ទទោះជាយ៉ាងណារដ្ឋមន្ត្រីក្រសួងការងារកាលពីនៅក្នុងជំនួបថ្ងៃទី29ខែវិច្ឆិកានោះបានស្នើដល់ថ្នាក់ដឹកនាំសហជីពឲ្យចាត់ទុកក្រសួងការងារជាដៃគូនិងជាយន្តការផ្តល់សេវាផ្លូវច្បាប់ក្នុងការដោះស្រាយបញ្ហាជូនកម្មករនិយោជិតបាននៅខេត្តបាត់ដំបងឯនោះវិញអ្នកផ្ទុកមេរោគអេនមួយចំនួននៅឃុំរកាស្រុកសង្កែក្នុងខេត្តនេះមានសុខភាពទ្រុឌទ្រោមនិងគ្មានលទ្ធភាពធ្វើការងាររកប្រាក់ចំណូលដើម្បីចិញ្ចឹមជីវភាពនោះទេអ្នកភូមិទាំងនោះជួបប្រទះបញ្ហានេះដោយសារតែក្នុងរយៈពេលមួយឆ្នាំនេះអាជ្ញាធរពាក់ព័ន្ធមិនសូវយកចិត្តទុកដាក់ជួយដល់ពួកគាត់ឡើយមន្ត្រីសង្គមស៊ីវិលយល់ថារដ្ឋាភិបាលគួរតែបញ្ញាប់ដោះស្រាយបញ្ហានេះដោយឧបត្ថម្ភសាច់ប្រាក់និងបង្កើតការងារយូរអង្វែងជូនដល់ពួកគាត់បាទលោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះក្រុមអ្នកផ្ទុកមេរោគអេដស៍នៅឃុំរកាថ្លែងថាពួកគាត់មានជីវភាពកាន់តែលំបាកដោយសារសុខភាពទ្រុឌទ្រោមមិនអាចធ្វើការងារធ្ងន់បានដោយប្រជាពលរដ្ឋដទៃម្យ៉ាងទៀតពួកគាត់មិនអាចទៅរកការងារធ្វើឆ្ងាយពីផ្ទះសម្បែងរបស់ខ្លួនបានទេព្រោះត្រូវទៅទទួលថ្នាំពីគ្រូពេទ្យនៅមណ្ឌលសុខភាពរកាជាប្រចាំអ្នកផ្ទុកមេរោគអេដស៍នៅភូមិរកាម្នាក់រៀបរាប់ប្រាប់វិទ្យុអស៊ីសេរីថាលោកស្រីឆ្លងជំងឺអេដស៍តាមរយៈការចាក់ថ្នាំពីគ្រូពេទ្យក្នុងភូមិម្នាក់ឈ្មោះយ៉ាមជ្រិនតាំងពីខែធ្នូឆ្នាំ2014រហូតមកស្ត្រីវ័យ64ឆ្នាំរូបនេះបន្តថារយៈពេលមួយឆ្នាំមកនេះសុខភាពរបស់លោកស្រីទ្រុឌទ្រោមខ្លាំងនិងគ្មានកម្លាំងកំហែងសូម្បីតែដើរក៏មិនអាចទៅណាឆ្ងាយពីផ្ទះបានដែរលោកស្រីព្រួយបារម្ភខ្លាចសុខភាពកាន់តែទ្រុឌទ្រោមជាងនេះមិនអាចដើរហើរបានដោយខ្លួនឯងនាំឲ្យលំបាកដល់កូនចៅមើលថែលោកស្រីធ្វើឲ្យប៉ះពាល់ដល់ជីវភាពគ្រួសារលោកស្រីបញ្ជាក់ថាសប្តាហ៍ថ្ងៃនេះលោកស្រីរស់នៅពឹងផ្អែកលើកូននិងបានប្រាក់ឧបត្ថម្ភបន្តិចបន្តួចពីរដ្ឋាភិបាលជួយដល់ជនក្រីក្រប៉ុន្តែមិនគ្រប់សម្រាប់ដោះស្រាយបញ្ហាជីវភាពគ្រួសារឡើយខ្វាច់ដូចចាស់ចាស់ដូចខ្ញុំនេះអត់ទេខ្ញុំដាច់មានកេតអត់លឺចាយស្អីណាឲ្យណាអីអត់បានតែក្មេងក្មេងគេថាទៅរੂអីមិនបានណាគ្រូខ្លះគ្នាអត់អត់មែនទេដូចអីព្រឹងលំអីនឹងគ្នាអត់មែនទេហើយតែត្រឹមតែត្រុំដើរតាមខ្នងប្រទេសប្រប៉ាស់មានអង្គគ្មានអីធូបតែថាបើនឹងជួយរៀងរាល់ខែរាល់ថ្ងៃមកស្មីអីពិបាកបិញចឹងទៀតមកចាស់ចាស់ដឹងទៅរੂអីបានទេដូចខ្ញុំមកឆ្នាំមុនមុនរੂបានគេតែមានប្រាក់ដាក់កប៉ៅឥឡូវគ្មានទេលោកអីយ៉ាងបានមកកូននេះគេធ្វើចការធ្វើអីទៅមកដេកអង្គុយខ្វិននេះចាំធំមកគេថាបានឲ្យជួយឲ្យកាក់អីចាយខាត់អ្នកផ្ទុកមេរោគអេដស៍រូបនេះឲ្យដឹងថាប្តីរបស់លោកស្រីអាយុ64ឆ្នាំបានស្លាប់កាលពីខែមេសាឆ្នាំ2015ក្រោយពេលលោកឆ្លងមេរោគអេដស៍បានជាង6ខែតាមរយៈការចាក់ថ្នាំពីគ្រូពេទ្យយ៉ែមជ្រិនដែរលោកស្រីបន្តថាបច្ចុប្បន្នអ្នកផ្ទុកមេរោគអេដស៍នៅឃុំរកាជាច្រើនអ្នកមានសុខភាពទ្រុឌទ្រោមនិងមានសភាពស្លេកស្លាំងជាពិសេសមនុស្សចាស់ដោយសារពួកគាត់គ្មានអាហារហូបចុកគ្រប់គ្រាន់សប្តាហ៍លោកស្រីទៅបើកថ្នាំនៅមណ្ឌលសុខភាពរកាលេបពន្យាអាយុជីវិតជារៀងរាល់3ខែម្ដងទៅមកឆ្នាំនេះទៅមួយឆ្នាំហើយខ្ញុំណែទ្រុឌទ្រោមខ្លាំងបាយក៏មិនបានអីមិនបានហើយជើងដៃចុកចាប់ឈឺពេញទៅខ្លួនដើរទៅត្រឹមក្បែរក្បែរស្ទៀងណាកូនចាប់លើកឡើងងុយទឹកកូនងុយឲ្យត្រូវមានពេនហើយគ្រូអើយហើយចាស់ចាស់ដូចគ្នាខ្វែងខ្វែងមានធ្វើណាធ្វើការកើតដែរដូចយ៉ាងចៅខ្ញុំអីហ្នឹងការចៅខ្ញុំក៏អញ្ចឹងដែរខ្វាច់ស្រេកខ្លាំងស្រេកខ្លាំងដូចមិនអញ្ចឹងស្រដៀងគ្នានេះដែរអ្នកផ្ទុកមេរោគអេដស៍នៅឃុំរកាម្នាក់ទៀតថ្លែងថាកញ្ញាបានឆ្លងមេរោគកាចសាហាវនេះតាំងពីនៅវ័យកុមារតាមរយៈការចាក់ថ្នាំពីគ្រូពេទ្យយ៉ាមជ្រិននេះដែរយុវតីវ័យ18ឆ្នាំរូបនេះបន្តថាគ្រួសាររបស់នាងមានសមាជិក2នាក់គឺកញ្ញានិងប្អូនប្រុស14នាក់ម្នាក់បានឆ្លងមេរោគអេដស៍ប្រមាណ6ឆ្នាំមកហើយសប្តាហ៍រាងកាយពួកគេស្លេកស្លាំងនិងគ្មានកម្លាំងកំហែងជួយធ្វើការពងម្ដាយរោគប្រាក់ចំណូលផ្គត់ផ្គង់ជីវភាពជិត1ឆ្នាំមកហើយយុវតីរូបនេះបានបញ្ចប់ការសិក្សាត្រឹមថ្នាក់ទី7ដោយសារជីវភាពគ្រួសារក្រីក្រនិងមានបញ្ហាសុខភាពដែលមិនអាចទៅបានទៀងទាត់ដោយកុមារដតីឡើយកញ្ញាបន្តថាសប្តាហ៍គ្រួសាររបស់នាងមានជីវភាពកាន់តែលំបាកវេទនាហើយរស់នៅបែកគ្នាដោយឪពុកម្ដាយកំពុងធ្វើការនៅប្រទេសថៃចំណែកនាងនិងប្អូនប្រុសនៅជាមួយម្ដាយមីងនិងយាយនៅខេត្តបាត់ដំបង
ប៉ាហើយម៉ែគាត់នៅថៃធ្វើការថ្ងៃជំនួសអត់ទៅមានកម្លាំងហើយហូបអីអត់ទៅបានហើយវាគាត់ខ្លែកហើយវារឹងញោខ្លួនខ្ញុំអត់ដឹងមិនដែរព្រោះហើយទឹកអីចឹងញ៉ាំខ្លាំងណាស់បើតាំងថ្ងៃខ្លាំងវារឹងស្បើយព្រោះអត់តើតែចឹងចាបើថាថាចឹងហើយវាក្តៅអីចឹងទៅវាញោខ្លួនហើយវល់អីចឹងព្រោះអត់តើតែព្រោះវាអត់មានកម្លាំងដូចគេអ្នកផ្ទុកមេរោគអេដស៍ទាំងនេះឲ្យដឹងទៀតថាមួយរយៈពេលចុងក្រោយនេះអាជ្ញាធរពាក់ព័ន្ធមិនសូវយកចិត្តទុកដាក់ជួយដល់ពួកគាត់នោះទេពួកគាត់ស្នើដល់រដ្ឋាភិបាលឲ្យជួយឧបត្ថម្ភស្បៀងអាហារនិងថវិកាទៀងទាត់ជូនពួកគាត់សម្រាប់ទិញអាហារហូបចុកឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យមានសុខភាពរឹងមាំអាចជួយធ្វើការងាររកប្រាក់ចំណូលគ្រួសារនិងអាចបន្តអាយុជីវិតទៅមុខទៀតវិទ្យុអស៊ីសេរីមិនអាចតាក់ទងអនុប្រធានមន្ទីរសុខាភិបាលខេត្តបាត់ដំបងលោកស៊ូសនិតដើម្បីសុំសេចក្តីអធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី2និងថ្ងៃទី3ធ្នូដោយលោកប្រាប់ថាជាប់រវល់មេឃុំរកាអ្នកស្រីស៊ឹមពៅប្រាប់វិទ្យុអស៊ីសេរីថាអ្នកផ្ទុកមេរោគអេដស៍នៅឃុំរកាភ្នាក់ច្រើនមានជីវភាពក្រីក្រប៉ុន្តែអាជ្ញាធរឃុំបានផ្តល់បានជូនក្រីក្រជូនពួកគាត់ទាំងអស់គ្នាហើយបានទទួលប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលជិត2ឆ្នាំមកហើយអ្នកស្រីបន្តថាពួកគាត់ទទួលបានប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលប្រមាណពី100,000ទៅជិត300,000រៀលក្នុងមួយគ្រួសារទៅតាមសមាជិកតិចឬច្រើននៃគ្រួសារនីមួយៗជារៀងរាល់ខែអ្នកស្រីបញ្ជាក់ថាក្រសួងសុខាភិបាលក៏បានផ្ដល់ថ្នាំលេបពន្យាជីវិតចែកជូនដល់ពួកគាត់ដោយឥតគិតថ្លៃផងដែរបើសេវានៅកន្លែងដល់សុខភាពយើងកន្លែងទីពេទ្យផ្អែកយើងអស់លុយទេនឹងផ្ដល់ថវិកាមួយចំនួនទៀតមួយចំនួនអាទេហោតាហើយសន្និបាតប្រហែលជាតាមនឹងទីពេទ្យតែពោះក៏យើងជួយអបធំក៏ដែរនេះមិនបានក្រចាបើចំពោះខ្ញុំញាធមូលថាអូនខ្ញុំខំនៅឃើញការយើងការដែរគឺថាបាគិតគួររឿងស្វ័យកូវីដនេះគឺបានជួយមួយចំនួនហើយចឹងណាប៉ុន្តែសំខាន់ក៏ខំប្រឹងប្រែងឲ្យជាយើងមរមរបស់ថាវាជាចាំមិនចាំអីទៅហើយសំខាន់យើងប្រកបមកបោតអន្តរកម្មផ្សេងផ្សេងដើម្បីវាកាត់បន្ថយនៃការមកបោតបកអូនចាទោះជាយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តបាត់ដំបងលោកយិនមេងលីយល់ថាវិធានការរបស់រដ្ឋាភិបាលបែបនេះគ្រាន់តែជាការដោះស្រាយរយៈពេលខ្លីប៉ុណ្ណោះលោកជឿជាក់ថាដើម្បីដោះស្រាយរយៈពេលវែងរដ្ឋាភិបាលគួរតែបង្កើតការងារនៅក្នុងមូលដ្ឋាននិងបណ្ដុះបណ្ដាលជំនាញដល់ពួកគាត់ដើម្បីងាយស្រួលដល់អ្នកផ្ទុកមេរោគអេដស៍ទាំងនោះអាចធ្វើការងាររកប្រាក់ចំណូលចិញ្ចឹមជីវិតបានមិនចាំបាច់ធ្វើចំណាកស្រុកទៅរកការងារធ្វើនៅឆ្ងាយពីមូលដ្ឋាននាំលំបាកដល់ពួកគាត់ទៅបើកថ្នាំព្យាបាលជំងឺនោះទេរដ្ឋាភិបាលត្រូវគិតពីអយុធសាស្ត្ររយៈពេលវែងរយៈពេលខ្លីនេះធ្វើឲ្យបបាក់រដ្ឋាភិបាលត្រូវចាំឲ្យបើយើងមានតែមណ្ឌលសុខភាពឲ្យគាត់ទៅលេបថ្នាំឲ្យគឺមិនគាត់បានសេដ្ឋកិច្ចពីណាមកបញ្ហាសេដ្ឋកិច្ចគ្រួសាររបស់គាត់ឯងអាតំណឹងដែលខ្ញុំថាត្រូវបង្កើតមុខរបរអីក៏ដោយដែលគាត់អាចទទួលយកបានឲ្យអាចចាំជីវិតគាត់បានហើយរដ្ឋាភិបាលអាចធូរយើងពិបាកដំបងតែដល់ពេលយើងធ្វើបានយើងធូរវិញហើយធូរនេះមិនមែនធូររយៈពេលខ្លីធូររយៈពេលវែងគាត់អាចបង្កកម្មផលរហូតស្មោះរហូតដល់គាត់អស់ជីវិតរឿងនេះមិនមែនពួកគាត់នាំនេះទៅលេងស្រីនឹងណាសុបាយបានឆ្លងហ្នឹងទេអត់មែនទេគឺពីបញ្ហាដែលសារតែគ្រូពេទ្យម្នាក់គាត់ធ្វើប្រហែលអញ្ចឹងបើយើងនិយាយពីការទទួលខុសត្រូវទៀតវាជាការទទួលខុសត្រូវរបស់អាជ្ញាធរនឹងរដ្ឋាភិបាលទៀតកាលពីចុងឆ្នាំ2014អាជ្ញាធរសុខាភិបាលបានរកឃើញថាពលរដ្ឋឃុំរកាសរុបចំនួន325នាក់បានឆ្លងមេរោគអេដស៍ក្នុងនោះមានកុមារជិត100នាក់តាមរយៈការចាក់ថ្នាំព្យាបាលជំងឺពីគ្រូពេទ្យនៅក្នុងឃុំឈ្មោះយ៉ែមជ្រិនចន្លោះពីឆ្នាំ1996ដល់ឆ្នាំ2014សាលាដំបងខេត្តបាត់ដំបងបានផ្ដន់ទាទោសគ្រូពេទ្យរូបនោះឲ្យជាប់ពន្ធនាគារ25ឆ្នាំក្រោមបទចោទចំនួន3ករណីគឺបទបើកកន្លែងព្យាបាលជំងឺដោយគ្មានការអនុញ្ញាតបទអំពើឃោរឃៅពាក់ព័ន្ធនឹងឃាតកម្មនិងបទចម្លងមេរោគអេដស៍ទៅអ្នកដទៃដោយចេតនារហូតមកដល់ថ្ងៃទី2ខែធ្នូចំនួនអ្នកស្លាប់ដោយសារជំងឺអេដស៍នៅឃុំរកាបានកើនឡើងដល់48នាក់ហើយក្នុងនោះអ្នកស្រីស៊ឹមពៅជាមេឃុំឲ្យដឹងថាអ្នកស្លាប់ភាគច្រើនជាមនុស្សចាស់អាយុចាប់ពី60ឆ្នាំឡើងទៅបច្ចុប្បន្នអ្នកផ្ទុកមេរោគអេដស៍នៅក្នុងឃុំរកាមានមនុស្សចាស់ជារាជាង10នាក់ទៀតហើយពួកគាត់ភាគច្រើនមានសុខភាពទ្រុឌទ្រោមខុសពីប្រជាពលរដ្ឋធម្មតាមន្ត្រីសង្គមស៊ីវិលលោកយិនមេងលីជឿថាប្រសិនបើរដ្ឋាភិបាលមិនឆាប់ដោះស្រាយបញ្ហានេះទេនោះអ្នកផ្ទុកមេរោគអេដស៍ទាំងនោះនឹងមានសុខភាពកាន់តែទ្រុឌទ្រោមខ្លាំងហើយអាចនឹងបណ្តាលឲ្យមនុស្សស្លាប់ជាបន្តបន្ទាប់ទៀតជាមិនខានខ្ញុំបាទលេងម៉ាលី
With you as is Ray Piratini, Washington. Balloon and Ninja Timitray, Capside Yapay Mimong Navy Shoe as is Ray Chip is Sack Mine a Penny, Chop Type on You can some June Port or Loon and Ning Prompt and Chrome Crusade and Oh, a Chuprocop Dining's Gray Sock, Chumran Rung Rung, Baking Clear Loy, Chum Bad Chitam Nan Prompt and Chrome Kangi and Navy Shoe as is Ray, some Okun, some Chum Ripley.